ជំពូកទី31សេចក្តីស្នេហាគឺការយល់ដឹងថ្ងៃមួយជាខាងក្រោយព្រះបាទបសេនតិកោសលទ្រង់យាងទៅគាល់ព្រះពុទ្ធនៅឯវត្តជេតពនតែមួយព្រះអង្គឯងទ្រង់មិនបានយកអង្គរៈណាមួយទៅជាមួយទេពេលស្ដេចយាងទៅដល់ព្រះរាជាបង្គំទូលចំពោះព្រះសាស្តាថាបបិទ្ធសមណគោតមអ្នកស្រុកបានពោលសរសើរព្រះអង្គថាជាព្រះពុទ្ធដែលជាអ្នកបានសម្រេចនៅពន្លឺត្រាស់ដឹងក៏ប៉ុន្តែខ្ញុំបានចោទសួរខ្លួនខ្ញុំផ្ទាល់ថាតើមនុស្សនៅក្មេងល្ហកដូចយ៉ាងព្រះអង្គអញ្ចឹងអាចសម្រេចនៅពន្លឺត្រាស់ដឹងដោយម្តេចនឹងកើតសូម្បីតែពពួកមហាតាបោះទាំងឡាយដូចជាបូរណកសបៈមគ្គលិកោសាលអចិត្តកេសកម្ពុលបកុធកាយនៈនិក្រន្ធនេតបុត្រនិងសញ្ជ័យវេលតបុត្រដែលសុទ្ធសឹងតែជាតាបោះចាស់ចាស់ក៏នៅតែមិនទាន់ហ៊ានពោលអះអាងថាបានសម្រេចនៅពន្លឺត្រាស់ដឹងផងតើព្រះអង្គធ្លាប់ស្គាល់មហាតាបោះឬគ្រូទាំង6រូបនោះដែរឬទេព្រះសាស្តាទ្រង់ត្រាស់ថាបបិទ្ធមហារាជតថាគតបានឮនៅឈ្មោះតាបោះទាំងអស់នោះដែរហើយក៏បានជួបមួយចំនួនទៀតផងការយល់ដឹងនៅលើសាសនាមិនអាស្រ័យលើអាយុតិចឬច្រើននោះទេខែនិងឆ្នាំក៏មិនធានាដល់វត្តមាននៃការត្រាស់ដឹងដែរមានរបស់ខ្លះដែលយើងមិនអាចនឹងមាក់ងាយបានដូចជាបុត្រស្ដេចដ៏ក្មេងមួយកូនពស់តូចមួយផ្កាភ្លើងមួយដុំតូចនិងព្រះសង្ឃក្មេងមួយអង្គបុត្រស្ដេចនៅក្មេងមែនតែព្រះអង្គអាចមានលក្ខណៈសម្បត្តិនិងវាសនាអាចធ្វើជាព្រះរាជាក្រុងរាជសម្បត្តិបានសត្វពស់ពឹសតូចមួយក៏អាចចឹកមនុស្សចាស់ឲ្យស្លាប់បានផ្កាភ្លើងតូចមួយក៏អាចបណ្ដាលឲ្យព្រៃទាំងមូលឬក្រុងធំមួយឆេះទៅជាផេះបានហើយព្រះសង្ឃក្មេងមួយអង្គក៏អាចសម្រេចពន្លឺត្រាស់ដឹងបានដូចគ្នាដែរបបិទ្ធមហារាជមនុស្សមានបញ្ញាមិនដែលមាក់ងាយកូនស្ដេចកូនពស់ផ្កាភ្លើងតូចនិងព្រះសង្ឃក្មេងឡើយព្រះរាជាទ្រង់តតទៅកាន់ព្រះពុទ្ធក្នុងរបៀបយកប្រតិយទុកដាក់បន្តិចហើយក៏មានបន្ទូលថាព្រះសមណគោតមមានអ្នកស្រុកជាច្រើននិយាយថាព្រះអង្គអប់រំមនុស្សមិនឲ្យស្រឡាញ់គ្នានិងថាបើមនុស្សមានសេចក្តីស្រឡាញ់ច្រើនគេក៏នឹងកើតទុក្ខឬក៏អស់សង្ឃឹមច្រើនខ្ញុំព្រះអង្គក៏អាចមើលឃើញថាមានការពិតខ្លះដែរនៅក្នុងសម្ដីទាំងអស់នោះប៉ុន្តែខ្ញុំព្រះអង្គមិនអាចរកឃើញសេចក្តីសុខមាននៅក្នុងនោះទេគ្មានសេចក្តីស្រឡាញ់ជីវិតក៏ហាក់ដូចជាគ្មានន័យសូមព្រះអង្គជួយបំភ្លឺខ្ញុំព្រះអង្គត្រង់ចំណុចនេះផងមើលព្រះពុទ្ធតតទៅកាន់ព្រះរាជាវិញដោយភាពកក់ក្ដៅបបិទ្ធមហារាជសំណួររបស់ព្រះអង្គជាសំណួរមួយដ៏ល្អបំផុតហើយមនុស្សជាច្រើននឹងអាចបានប្រយោជន៍អំពីសំណួរនេះដែរមានសេចក្តីស្រឡាញ់ច្រើនបែបច្រើនយ៉ាងណាស់យើងគួរតែពិនិត្យឲ្យបានដិតដល់នៅធម្មជាតិនៃសេចក្តីស្នេហានីមួយនីមួយជីវិតត្រូវការចាំបាច់នៅសេចក្តីស្នេហាក៏ប៉ុន្តែមិនមែនជាប្រភេទស្នេហាដែលសំអាងទៅលើផ្លូវកាមផ្លូវចំណងតណ្ហាការជំពាក់ចិត្តលើសម្ភារៈឬការប្រកាន់ភេទការប្រកាន់អាយុការប្រកាន់សាសនាពណ៌សម្បុរជាដើមនោះទេ
បបិទ្ធមហារាជនៅមានស្នេហាមួយប្រភេទទៀតដែលយើងត្រូវការយ៉ាងខ្លាំងបំផុតគឺសេចក្តីសប្បុរសនិងសេចក្តីអាណិតអាសូរតាមធម្មតាកាលណាមនុស្សនិយាយអំពីសេចក្តីស្រឡាញ់គេតែងតែផ្ដោតទៅលើសេចក្តីស្រឡាញ់ដែលមានរវាងមាតាបិតានិងបុត្រស្វាមីនិងភរិយាសមាជិកគ្រួសារនិងសមាជិកក្រុមនៃប្រទេសណាមួយពីព្រោះធម្មជាតិនៃសេចក្តីស្នេហាបែបនេះគឺពឹងផ្អែកតែលើទៅទស្សនៈរបស់អញឬក៏តែទៅលើទស្សនៈអញតែប៉ុណ្ណោះវានៅតែតោងជាប់នឹងការជំពាក់ចិត្តគឺឧបាទាននិងការប្រកាន់ខ្ជាប់មនុស្សនៅប្រកាន់ស្រឡាញ់តែលើឪពុកម្ដាយប្តីប្រពន្ធកូនចៅញាតិមិត្តនិងជួនរួមជាតិរបស់ខ្លួនពីព្រោះតែគេប្រកាន់ខ្ជាប់នឹងការជំពាក់ចិត្តគេខ្វល់ខ្វាយតែអំពីគ្រោះថ្នាក់ដែលនឹងកើតមានដល់មនុស្សដែលគេស្រឡាញ់សូម្បីតែរបស់នោះមិនទាន់កើតមានផងក៏មានប្រសិនបើគ្រោះថ្នាក់កើតមានដល់អ្នកដែលគេស្រឡាញ់គេនឹងកើតទុក្ខជាខ្លាំងសេចក្តីស្នេហាដែលអាស្រ័យលើការប្រកាន់ខ្ជាប់លើអាយុភេទនិងសាសនាពិតជាបង្កឲ្យមានការប្រកាន់ពូជសាសន៍ការជំពាក់ចិត្តនឹងការប្រកាន់ខ្ជាប់ពិតជាប្រភពនៃសេចក្តីទុក្ខរបស់ខ្លួនឯងផ្ទាល់ខ្លួននិងសម្រាប់អ្នកដទៃទៀតផងបបិទ្ធមហារាជសេចក្តីស្នេហាដែលសត្វលោកទាំងអស់ស្រេកឃ្លានខ្លាំងនោះគឺមេត្តានិងករុណាមេត្តាគឺស្នេហាដែលមានសមត្ថភាពផ្ដល់នូវសុភមង្គលទៅឲ្យអ្នកដទៃរីឯករុណាគឺស្នេហាដែលមានសមត្ថភាពដែលអាចកំចាត់បងនៅសេចក្តីទុក្ខព្រួយរបស់អ្នកដទៃមេត្រីមេត្តានិងករុណាមិនទៀមទាចង់បានអ្វីមកវិញទេស្នេហាដោយសេចក្តីសប្បុរសនិងស្នេហាដោយសេចក្តីអាណិតអាសូរគឺមិនគិតថានេះជាឪពុកម្ដាយអញប្តីប្រពន្ធអញកូនចៅអញសមាជិកគ្រួសារឬញាតិមិត្តអញសមាជិកក្រុមអញនិងជួនរួមជាតិអញនោះទេស្នេហាទាំងពីរប្រភេទនេះលាតសន្ធឹងសម្រាប់មនុស្សនិងសត្វលោកទាំងអស់មេត្តានិងករុណាមិនប្រកាន់នៅពាក្យអញឬរបស់អញទេកាលណាគ្មានការប្រកាន់នៅពាក្យថាអញឬរបស់អញនេះហើយការជំពាក់ចិត្តនិងការប្រកាន់ក៏គ្មានដែរមេត្តានិងករុណាពិតជានាំមកនូវសុភមង្គលនិងកំចាត់បង់នូវសេចក្តីទុក្ខស្នេហាទាំងពីរនេះមិនបង្កឲ្យមានទុក្ខនិងសេចក្តីអស់សង្ឃឹមទៀតឡើយបើគ្មានសេចក្តីស្នេហាទាំងពីរប្រភេទនេះទេជីវិតប្រកបជាឥតមានន័យដូចជាមហារាជមានព្រះរាជអង្ការអញ្ចឹងមែនមានស្នេហាបែបសប្បុរសធម៌និងករុណាធម៌គឺជីវិតពោពេញទៅដោយសុភមង្គលជាទីពេញចិត្តបបិទ្ធមហារាជព្រះអង្គជាអ្នកត្រួតត្រាលើផ្ទៃប្រទេសទាំងមូលប្រជាពលរដ្ឋទាំងអស់របស់ព្រះអង្គអាចទទួលប្រយោជន៍តាមការទូន្មានដែលប្រកបដោយសេចក្តីស្នេហាសប្បុរសធម៌និងករុណាធម៌របស់ព្រះអង្គព្រះរាជាទ្រង់ផ្ទៀងព្រះសោតាស្ដាប់យ៉ាងស្លុងព្រះហឫទ័យព្រះអង្គងើបព្រះភ័ក្ត្របង្គំទូលថាបបិទ្ធព្រះសមណគោតមខ្ញុំព្រះអង្គមានព្រះញាតិវង្សានុវង្សសម្រាប់ថែរក្សានិងមានប្រទេសជាតិសម្រាប់គ្រប់គ្រងបើខ្ញុំព្រះអង្គមិនស្រឡាញ់ព្រះញាតិវង្សនិងពលរដ្ឋរបស់ខ្ញុំព្រះអង្គផ្ទាល់តើខ្ញុំព្រះអង្គត្រូវទទួលខុសត្រូវចំពោះអ្នកទាំងនោះយ៉ាងដូចម្តេចកើត
តើព្រះអង្គអាចបញ្ជាក់រឿងនេះឲ្យខ្ញុំព្រះអង្គយល់ជ្រាបផងបានដែរឬទេ?ព្រះពុទ្ធទ្រង់ញញឹមហើយត្រាស់ថាបបពិតមហារាជតាមធម្មតាព្រះអង្គត្រូវតែស្រឡាញ់ព្រះញាតិវង្សានុវង្សនិងប្រជាពលរដ្ឋផ្ទាល់របស់ព្រះអង្គអញ្ចឹងហើយប៉ុន្តែសេចក្តីស្នេហារបស់ព្រះអង្គអាចលាតសន្ធឹងហួសផុតអំពីនឹងទៅទៀតព្រះអង្គអាចស្រឡាញ់និងយកប្រតិយទុកដាក់ចំពោះបុត្រាបុត្រីផ្ទាល់ព្រះអង្គក៏ប៉ុន្តែព្រះអង្គអាចស្រឡាញ់និងយកប្រតិយទុកដាក់ចំពោះយុវជនយុវនារីដទៃទៀតនៅក្នុងព្រះរាជាណាចក្ររបស់ព្រះអង្គដែរប្រសិនបើព្រះអង្គស្រឡាញ់យុវជនយុវនារីជាតិទាំងអស់នោះសេចក្តីស្រឡាញ់ដែលគ្មានព្រំដែនរបស់ព្រះអង្គនឹងប្រែទៅជាស្នេហារួមហើយយុវជនយុវនារីទាំងអស់នោះនៅក្នុងព្រះរាជាណាចក្រនឹងក្លាយទៅជាកូនចៅរបស់ព្រះអង្គនឹងហើយជាសេចក្តីស្នេហាដែលមានចិត្តមេត្តានិងករុណានោះនេះមិនមែនគ្រាន់តែជាឧត្តមគតិប៉ុណ្ណោះទេក៏ប៉ុន្តែជារឿងមួយដែលយើងត្រូវតែយល់ដឹងជាពិសេសមនុស្សដូចព្រះអង្គដែលជាអ្នកមានអំណាចនឹងអាចធ្វើអ្វីបានតាមប្រតិយព្រះរាជាទ្រង់ឆ្លើយតបថាក៏ប៉ុន្តែចំពោះក្មេងៗនៃព្រះរាជាណាចក្រផ្សេងទៀតនោះតើយ៉ាងដូចម្តេចដែរព្រះសាស្តាក៏ទ្រង់ត្រាស់តបទៅវិញថាគ្មានអ្វីរារាំងព្រះអង្គថាមិនឲ្យស្រឡាញ់យុវជនយុវនារីនៃព្រះរាជាណាចក្រដទៃដូចជាបុត្រាបុត្រីរបស់ព្រះអង្គនោះទេទោះបីជាគេមិនរស់នៅក្រោមការត្រួតត្រារបស់ព្រះអង្គក៏ដោយមកអំពីមនុស្សម្នាក់ម្នាក់ប្រកាន់ស្រឡាញ់តែពលរដ្ឋខ្លួនឯងយ៉ាងដូច្នេះហើយបានជាគ្មានគំនិតស្រឡាញ់ដល់ពលរដ្ឋនៃជាតិសាសន៍ដទៃព្រះរាជាមិនទាន់សពព្រះហឫទ័យក៏ទូលសួរទៀតថាតើខ្ញុំព្រះអង្គត្រូវសម្ដែងសេចក្តីស្រឡាញ់យ៉ាងណាដែរចំពោះអ្នកទាំងឡាយនោះបើគេមិនរស់នៅក្រោមការត្រួតត្រារបស់ទូលបង្គំផងព្រះពុទ្ធទ្រង់តតមើលព្រះភ័ក្រព្រះរាជាហើយទ្រង់មានព្រះបន្ទូលថាបបពិតមហារាជវិបលសុខនិងសន្តិសុខនៃជនជាតិទាំងមូលមិនអាស្រ័យទៅលើភាពក្រីក្រនិងអសន្តិសុខនៃជនជាតិដទៃទៀតនោះទេបបពិតមហារាជវិបលភាពនិងសន្តិភាពដែលឋិតនៅយូរអង្វែងទៅបានដរាបណាជនជាតិទាំងអស់រួបរួមគ្នាជាធ្លុងមួយដើម្បីស្វែងរកនៅសុខុមាលភាពជូនដល់ប្រជាពលរដ្ឋប្រសិនបើព្រះអង្គចង់ឲ្យនគរកោសលមានសន្តិភាពហើយការពារមិនឲ្យយុវជនស្លាប់បាត់បង់ជីវិតនៅក្នុងភ្លើងសង្គ្រាមព្រះអង្គត្រូវតែជួយនគរដទៃទៀតឲ្យមានសន្តិភាពផងដែរនយោបាយអន្តរជាតិនិងសេដ្ឋកិច្ចជាតិត្រូវតែដើរតាមមាគ៌ានៃមេត្តានិងករុណាដើម្បីទទួលសន្តិភាពពិតប្រាកដខណៈដែលព្រះអង្គស្រឡាញ់និងថែរក្សាព្រះរាជាណាចក្ររបស់ព្រះអង្គផ្ទាល់ព្រះអង្គក៏អាចស្រឡាញ់និងថែរក្សាព្រះរាជាណាចក្រដទៃដូចជាមគ្គធៈកោសីវេទហៈសាខ្យៈនិងកោលយៈជាដើមបបិទ្ធមហារាជកាលពីឆ្នាំទៅមិញតថាគតបានចំណាយពេលអប់រំអំពីនយោបាយអហិង្សានិងការដឹកនាំនយោបាយជាតិដោយមេត្តានិងករុណានេះចំពោះព្រះវរបិតារបស់តថាគតព្រះបាទសទ្ធោទនៈនិងអ្នករាជការទាំងអស់នៅក្នុងសាខ្យនគរតថាគតបានឃើញប្រជាពលរដ្ឋទាំងមូល
មានសុខសន្តិភាពនិងសុភមង្គលឥតមានអំពើខុសខើដូចជាមានការចាប់ឃុំឃាំងការដាក់គុកច្រវាក់ឬឃាតកម្មទៀតផងតថាគតក៏មានគំនិតចង់ឲ្យនគរកោសលរបស់ព្រះអង្គនេះបានដូចគ្នានឹងសាក្យៈនគរនេះដែរព្រះរាជាទ្រង់បានអតីនយ៉ាងខ្លាំងថាអស្ចារ្យពិតជាអស្ចារ្យមែនពាក្យរបស់ព្រះអង្គធ្វើឲ្យរំភើបចិត្តជាខ្លាំងព្រះអង្គប្រកាសជាបុគ្គលត្រាស់ដឹងមែនហើយតែសូមទ្រង់ព្រះមេត្តាព្រះរាជានុញ្ញាតឲ្យខ្ញុំព្រះអង្គទូលសួរមួយសំណួរទៀតមកធម្មតាស្នេហាមានអង្គធាតនៃការប្រកាន់ចេតនានិងការជំពាក់ចិត្តយល់តាមព្រះអង្គថាប្រភេទនៃសេចក្តីស្នេហាបង្កើតនូវការខ្វល់ខ្វាយការទុកព្រួយនិងការអស់សង្ឃឹមតើមនុស្សណាមានស្នេហាហើយឥតនឹងមានចំណង់នឹងការជំពាក់ចិត្តនោះតើខ្ញុំព្រះអង្គជាវៀងបង្កើតការខ្វល់ខ្វាយនិងទុកព្រួយក្នុងសេចក្តីស្រឡាញ់ដែលខ្ញុំព្រះអង្គមានចំពោះបុត្រផ្ទាល់នោះយ៉ាងដូចម្តេចដែរព្រះពុទ្ធទ្រង់ត្រាស់ថាបពិតមហារាជយើងត្រូវតែមើលទៅលើធម្មជាតិនៃសេចក្តីស្នេហារបស់យើងសេចក្តីស្រឡាញ់របស់យើងពិតជាអាចនាំសន្តិសុខនិងសុភមង្គលដល់មនុស្សដែលយើងស្រឡាញ់ប្រសិនបើសេចក្តីស្រឡាញ់របស់យើងអាស្រ័យទៅលើចេតនាអត្តតតភាពគឺបំណងអាក្រក់ដែលគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនដាក់ទំនួនទៅលើអ្នកដទៃយើងពិតជាមិនបានផ្ដល់នូវសន្តិសុខនិងសុភមង្គលដល់អ្នកទាំងនោះទេតែផ្ទុយទៅវិញសេចក្តីស្នេហារបស់យើងធ្វើឲ្យអ្នកដែលយើងស្រឡាញ់យ៉ាងខ្លាំងនោះមានទុក្ខសោកទៅវិញទេសេចក្តីស្នេហាបែបនេះគ្មានអ្វីក្រៅអំពីពន្ធនាគារទេបើមនុស្សដែលយើងស្រឡាញ់នោះពុំមានសុភមង្គលដោយសារសេចក្តីស្រឡាញ់របស់យើងគេនឹងរកមធ្យោបាយរំដោះខ្លួនដោយខ្លួនគេផ្ទាល់ជាពុំខានគេពិតជាមិនអាចទទួលយកនូវស្នេហាពន្ធនាគាររបស់យើងទៀតឡើយលំដាប់ក្រោយមកសេចក្តីស្នេហារវាងខ្លួនយើងនិងអ្នកដែលយើងស្រឡាញ់នោះក៏នឹងក្លាយទៅជាកំហឹងនិងការស្អប់ខ្ពើមយ៉ាងខ្លាំងបំផុតបពិតមហារាជព្រះអង្គទ្រង់ជ្រាបអំពីសោកនាដកម្មមួយដែលទើបនឹងបានកើតឡើងកាលពី10ថ្ងៃមុននៅក្នុងរាជធានីសាវត្ថីនេះដែលព្រោះតែស្នេហាដែលប្រកបដោយអត្តតតភាពដែរឬទេស្ត្រីជាម្ដាយមានអារម្មណ៍ថាកូនប្រុសរបស់គាត់នោះបានបោះបង់គាត់ចោលនៅពេលដែលកូនប្រុសនោះធ្លាក់ទៅក្នុងសេចក្តីស្នេហាហើយទៅរៀបការជាមួយនាងក្រមុំនោះជាជាងការដែលគាត់គិតថាគាត់ចំណេញបានកូនប្រសារមួយស្ត្រីជាម្ដាយនោះបែរជាគិតថាគាត់បានបាត់កូនប្រុសរបស់គាត់ទៅវិញហើយគាត់ក៏មានគំនិតក្បត់នឹងកូនខ្លួនឯងគ្រាន់តែដឹងប៉ុណ្្នឹងសេចក្តីស្រឡាញ់របស់គាត់ក៏ក្លាយទៅជាសេចក្តីស្អប់ហើយគាត់ក៏យកថ្នាំពុលទៅដាក់ក្នុងមហូបសម្រាប់គូសង្សារទាំងពីរនោះស្លាប់អាសាបង់ទៅបោះពិតមហារាជតាមមាគានៃពន្លឺត្រាស់ដឹងសេចក្តីស្នេហាមិនអាចកើតមានឡើងដោយឥតមានការយល់ដឹងនោះទេស្នេហាគឺការយល់ដឹងបើព្រះអង្គពុំមានការយល់ដឹងទេព្រះអង្គក៏ពុំមានសេចក្តីស្រឡាញ់ដែរប្តីនិងប្រពន្ធបងនិងប្អូនឪពុកម្ដាយនិងកូនចៅដែលមិនមានការយល់ចិត្តគ្នាក៏ពុំអាចស្រឡាញ់គ្នាទៅវិញទៅមកដែរ
បើព្រះអង្គចង់ឲ្យមនុស្សដែលព្រះអង្គស្រឡាញ់សប្បាយចិត្តព្រះអង្គត្រូវតែសិក្សាឲ្យដឹងនៅសេចក្តីទុក្ខនិងសេចក្តីប្រាថ្នារបស់អ្នកទាំងនោះឲ្យបានច្បាស់លាស់នេះហើយគឺស្នេហាស្មោះត្រង់បើព្រះអង្គចង់ឲ្យមនុស្សដែលព្រះអង្គស្រឡាញ់ដើរតាមតែគំនិតដែលព្រះអង្គផ្ទាល់ហើយព្រះអង្គនៅតែបំភ្លេចនៅសេចក្តីត្រូវការរបស់គេវាគឺជាស្នេហាមួយដែលមិនស្មោះត្រង់ទេវាគ្រាន់តែជាចេតនាមួយដែលដាក់បន្ទុកទៅលើអ្នកដទៃនឹងចង់បំពេញនៅសេចក្តីត្រូវការផ្ទាល់របស់ព្រះអង្គដែលមិនស្របតាមមាគ៌ានោះឡើយបព្វពិតមហារាជប្រជាពលរដ្ឋនៃនគរកោសលពិតជាមានសេចក្តីទុកព្រួយនិងសេចក្តីប្រាថ្នាបើព្រះអង្គជ្រាបនៅទុកនិងសេចក្តីប្រាថ្នានៃអ្នកទាំងឡាយនោះព្រះអង្គនឹងអាចស្រឡាញ់អ្នកទាំងឡាយនោះដោយសេចក្តីស្មោះត្រង់បំផុតសពមុខមន្ត្រីនៅក្នុងព្រះរាជវាំងរបស់ព្រះអង្គក៏មានសេចក្តីទុកនិងប្រាថ្នាបើព្រះអង្គជ្រាបនៅសេចក្តីទុកនិងប្រាថ្នានៃអស់លោកអ្នកទាំងឡាយនោះព្រះអង្គនឹងជ្រាបថាតើនឹងត្រូវផ្ដល់សុភមង្គលបែបណាដល់អស់លោកទាំងឡាយនោះដោយសារការយល់ដឹងរបស់ព្រះអង្គប្រជាពលរដ្ឋនិងមន្ត្រីទាំងអស់នៅតែស្មោះត្រង់ជាមួយនឹងព្រះអង្គរហូតអស់មួយជីវិតព្រះមហាក្សត្រិយានីព្រះរាជបុត្រាបុត្រីក៏មានទុកនិងសេចក្តីប្រាថ្នាផ្ទាល់របស់ព្រះអង្គដែរបើព្រះអង្គអាចជ្រាបយល់នៅទុកនិងសេចក្តីប្រាថ្នារបស់អ្នកទាំងនោះព្រះអង្គនឹងអាចផ្ដល់នូវសេចក្តីសប្បាយដល់គ្រប់ព្រះអង្គពេលមនុស្សគ្រប់រូបបានទទួលនូវសុភមង្គលសន្តិសុខនិងសេចក្តីរីករាយរូបរបស់ព្រះអង្គផ្ទាល់ក៏បានស្គាល់នូវសុភមង្គលសន្តិសុខនិងសេចក្តីរីករាយនោះដែរនេះហើយជាអត្ថន័យនៃសេចក្តីស្នេហាយោងតាមមាគ៌ានៃពន្លឺត្រាស់ដឹងព្រះបាទបសេនតិកោសលទ្រង់រំជួលព្រះហឫទ័យយ៉ាងខ្លាំងព្រះអង្គទ្រង់ព្រះចិន្តាថាពិតជាគ្មានគ្រូដឹកនាំសាសនាឬអាចារ្យព្រាហ្មណ៍ឯណាធ្វើឲ្យព្រះអង្គយល់ដឹងដូចជាព្រះសមណគោតមនេះទេប្រសិនបើអាត្មាអញបានព្រះមហាសាស្តាចារ្យអង្គនេះគង់នៅក្នុងនគរកោសលរហូតមិនដឹងជាសប្បាយព្រះហឫទ័យយ៉ាងណាទេបន្ទាប់ពីគង់នៅស្ងៀមអស់រយៈមួយស្របក់ធំមកព្រះរាជាក៏បង្គំទូលសួរថាបព្វិតព្រះសមណគោតមខ្ញុំព្រះអង្គសូមថ្លែងព្រះអំណរគុណចំពោះព្រះអង្គដែលទ្រង់បានជួយបំភ្លឺនៅក្នុងរឿងនេះតែនៅមានរឿងមួយទៀតដែលខ្ញុំព្រះអង្គមិនទាន់យល់ច្បាស់នៅឡើយព្រះអង្គមានព្រះបន្ទូលថាស្នេហាដែលអាស្រ័យលើសេចក្តីប្រាថ្នានិងការជំពាក់ចិត្តបង្កើតឲ្យមានទុក្ខនិងអស់សង្ឃឹមនិងថាស្នេហាដែលអាស្រ័យទៅលើមេត្តានិងករុណានាំមកតែសន្តិសុខនិងសុភមង្គលប៉ុន្តែពេលខ្ញុំព្រះអង្គមើលឃើញថាសេចក្តីស្នេហាដែលអាស្រ័យលើមេត្តាមិនមែនជាអត្តតតភាពនោះវានៅតែអាចនាំមកនូវសេចក្តីឈឺចាប់និងទុក្ខព្រួយដដែលខ្ញុំព្រះអង្គស្រឡាញ់ប្រជាពលរដ្ឋរបស់ខ្ញុំនៅពេលដែលគេមានទុក្ខដោយសារគ្រោះថ្នាក់ធម្មជាតិដូចជាអគ្គីភ័យព្យុះសង្ឃរានិងទឹកជំនន់ជាដើមក៏ខ្ញុំព្រះអង្គកើតទុក្ខដែរខ្ញុំព្រះអង្គក៏យល់ឃើញដូចជាព្រះអង្គដែរប្រកបណាស់ថាព្រះអង្គក៏នឹងកើតទុក្ខនៅពេលដែលព្រះអង្គបានទតឃើញនៅមនុស្សដែលកើតមនុស្សចាស់មនុស្សឈឺនិងមនុស្សស្លាប់ព្រះពុទ្ធទ្រង់ញញឹមហើយមានព្រះរាជបន្ទូលតបទៅវិញថាបព្វពិតមហារាជ
សំណួររបស់ព្រះអង្គនេះល្អត្រៃលែងណាស់ដោយសារតែសំណួរនេះព្រះអង្គក៏អាចយល់ជ្រៅថែមទៀតនៅធម្មជាតិនៃមេត្តានិងករុណាដំបូងបង្អស់ស្ដេចគួរទ្រង់ជ្រាបថាទុក្ខដែលកើតឡើងពីស្នេហាអាស្រ័យលើសេចក្តីប្រាថ្នានិងការជំពាក់ចិត្តដែលមានទំហំធំជាង1000ដងលើសពីទុក្ខដែលជាលទ្ធផលនៃសេចក្តីស្នេហាអាស្រ័យលើមេត្តាករុណាជាការចាំបាច់យើងត្រូវដឹងអំពីលក្ខណៈដែលប្លែកគ្នារវាងទុក្ខទាំងពីរប្រភេទនេះទុក្ខម្យ៉ាងឥតបានការទាល់តែសោះនិងគ្រាន់តែរំខានដល់ចិត្តនិងកាយយើងតែប៉ុណ្ណោះទុក្ខម្យ៉ាងទៀតត្រូវការការថ្នាក់ថ្នមនិងការទទួលខុសត្រូវស្នេហាដែលអាស្រ័យលើមេត្តាអាចផ្ដល់ធម្មពលចាំបាច់សម្រាប់ឆ្លើយតបទៅនឹងទុក្ខនៃអ្នកដទៃស្នេហាដែលអាស្រ័យលើការជំពាក់ចិត្តនិងសេចក្តីប្រាថ្នាគ្រាន់តែបង្កើតឲ្យមានការខ្វល់ខ្វាយនិងទុក្ខសោកកាន់តែច្រើនឡើងប៉ុណ្ណោះបបិទ្ធមហារាជមេត្តានិងករុណាមានប្រយោជន៍សំខាន់ណាស់ការឈឺចាប់ដែលជាលទ្ធផលនៃមេត្តាគឺជាការឈឺចាប់មានប្រយោជន៍ប្រសិនបើព្រះអង្គមិនចាប់អារម្មណ៍ដល់ការឈឺចាប់របស់អ្នកដទៃទេព្រះអង្គពិតជាមិនមែនជាមនុស្សឡើយមេត្តាគឺជាលទ្ធផលនៃការយល់ដឹងការហាត់រៀនមាគ៌ានៃការភ្ញាក់រលឹកនាំឲ្យយើងដឹងភាពពិតនៃជីវិតភាពពិតនេះគឺការមិនទៀងទាត់វត្ថុទាំងអស់សុទ្ធតែមិនទៀងទាត់គឺអនិច្ចំហើយនិងគ្មានអត្តគឺអនត្តាវត្ថុទាំងអស់ត្រូវតែស្លាប់ទៅវិញនៅថ្ងៃណាមួយជាពុំខានបបិទ្ធមហារាជថ្ងៃណាមួយរូបកាយរបស់ព្រះអង្គក៏នឹងចាកឋានទៅបាត់ដូចតែគ្នាពេលមនុស្សម្នាក់មើលឃើញនៅក្នុងធម្មជាតិមិនទៀងទាត់នៃវត្ថុទាំងអស់របៀបមើលរបស់គាត់នឹងប្រែទៅជាស្ងប់ស្ងៀមហើយមានសភាពនឹងនៅវត្តមាននៃការមិនទៀងទាត់មិនធ្វើឲ្យសៅមងដល់ចិត្តគំនិតរបស់គាត់ឡើយដូច្នេះវេទនីដែលជាលទ្ធផលនៃមេត្តាមិនទ្រាំទ្រនៅធម្មជាតិដ៏ជូរចត់និងដ៏ធ្ងន់ធ្ងរដែលជាប្រភេទនៃទុក្ខអ្នកដទៃនោះធ្វើទេតែផ្ទុយទៅវិញមេត្តាផ្ដល់ឲ្យមនុស្សមានកម្លាំងចិត្តខ្លាំងក្លាជាទីបំផុតបបិទ្ធមហារាជថ្ងៃនេះព្រះអង្គបានស្ដាប់ឮនៅគោលធម៌សំខាន់សំខាន់ខ្លះនៃផ្លូវដែលនាំទៅរកពន្លឺត្រាស់ដឹងតថាគតនឹងពិភាក្សារឿងនេះជាមួយព្រះអង្គទៅថ្ងៃក្រោយទៀតព្រះរាជាទ្រង់ក្រោកឈរហើយអោនសំពះអរគុណនិងលាប្រពុតដោយព្រះហឫទ័យរីករាយនិងដឹងគុណជាទីបំផុតព្រះរាជាទ្រង់ពិចារណាថាថ្ងៃណាមួយព្រះអង្គនឹងសំធ្វើជាឧបាសករបស់ព្រះដ៏មានព្រះភ័ក្ត្រព្រះរាជាទ្រង់ចង់ឲ្យព្រះរាជវង្សានុវង្សទាំងអស់ទទួលនៅព្រះរតនត្រ័យដោយព្រះអង្គដឹងថាព្រះនាងមូលិកាព្រះនាងកញ្ញាវរជិរៈនឹងព្រះអង្គម្ចាស់ជាតិទ្រង់តូតួនចំពោះព្រះសាសនាខ្លាំងណាស់ម្យ៉ាងទៀតព្រះអង្គទ្រង់ជ្រាបថាប្អូនស្រីរបស់ព្រះអង្គព្រះនាងកោសលទេវីនិងព្រះស្វាមីរបស់ព្រះនាងព្រះបាទពិម្ពិសារក៏បានទទួលនៅព្រះរតនត្រ័យនោះរួចទៅហើយដែរចប់ជំពូកទី31ជំពូកទី32
មាគាក៏មានសង្គមវណ្ណៈទស្សនកិច្ចរបស់ព្រះបាទបសេនតិកោសលនៅវត្តជេតពុនបានធ្វើឲ្យអ្នកស្រុកចាប់អារម្មណ៍និងនាំគ្នាគគ្រឹកគគ្រេងទៅស្ដាប់ព្រះពុទ្ធសំដែងព្រះធម្មទេសនាក្នុងពេលចូលវស្សា3ខែនេះព្រះសារីបុត្របំបួសភិក្ខុថ្មីថ្មីបានចំនួន122អង្គព្រះរាជាទ្រង់មិនដែលអខានមួយអាទិត្យឡើយក្នុងការស្ដាប់ព្រះពុទ្ធសំដែងព្រះធម្មទេសនាព្រះរាជានិងព្រះរាជវង្សានុវង្សបានរៀបចំពិធីថ្វាយខ្លួនចំពោះព្រះរតនត្រ័យជាផ្លូវការពេលនោះព្រះរាជាបានប្រទានស្បង់ចីវរថ្មីថ្មីដល់គ្រប់ភិក្ខុសង្ឃនិងបានដាក់ទានម្ហូបអាហារព្រមទាំងបរិក្ខាផ្សេងៗដល់ប្រជាពលរដ្ឋក្រីក្រទៀតផងថ្ងៃមួយបន្ទាប់ពីថ្ងៃចេញវស្សាមកខណៈព្រះពុទ្ធនិងភិក្ខុមួយចំនួនកំពុងតែត្រាច់ចរបណ្ឌបាទនៅក្នុងភូមិតូចមួយជិតមាត់ទន្លេគង្គាក៏ពើប្រទះនឹងបុរសម្នាក់កំពុងស៊ីឈ្នួលរែកដីឲ្យគេពេលឃើញព្រះសាស្តាយាងទៅជិតបុរសនោះមានការស្លន់ស្លោក៏គេចចុះអំពីលើផ្លូវទៅក្នុងទន្លេបំរុងនឹងលាក់ខ្លួនព្រះពុទ្ធក៏យាងចុះតាមនឹងមានភិក្ខុ2អង្គទៀតក៏ចុះតាមពីក្រោយព្រះអង្គដែរទាល់គំនិតមិនដឹងជាធ្វើអ្វីកើតបុរសនោះក៏លុតជង្គង់ពាក់កណ្ដាលចុះទៅក្នុងទឹកហើយលើកដៃទាំងពីរប្រណម្យសំពះព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះសាស្តាទ្រង់ត្រាស់នឹងបុរសនោះថាមនាលសំឡាញ់ចូលអ្នកចូលឲ្យចិត្តមកយើងនឹងជជែកគ្នាបុរសនោះអោនមុខចុះហើយក៏ឆ្លើយទាំងតតៈតតបថាលោកម្ចាស់ទូលព្រះបង្គំមិនហ៊ានទេព្រះពុទ្ធទ្រង់ត្រាស់ទៀតថាមិនអីទេសំឡាញ់ខិតចូលឲ្យចិត្តមកយើងនឹងនិយាយគ្នាបុរសនោះងើបមុខបន្តិចហើយបង្គំទូលថាទូលព្រះបង្គំជាចន្ទាលីទូលព្រះបង្គំមិនចង់ឲ្យព្រះអង្គនិងព្រះភិក្ខុសង្ឃទាំងឡាយប្រឡាក់ដីទេព្រះពុទ្ធទ្រង់ឆ្លើយតបថានៅក្នុងផ្លូវរបស់តថាគតតថាគតឥតមានបែងចែកវណ្ណៈទេអ្នកក៏ជាមនុស្សដូចយើងទាំងអស់គ្នាដែរយើងមិនភ័យខ្លាចនឹងប្រឡាក់ដីទេគឺមានតែរាគៈទោសៈនិងមោហៈទេដែលអាចប្រឡាក់ដល់យើងបានមនុស្សមានទឹកមុខស្រស់បោះដូចជាអ្នកនឹងមិនអាចនាំអ្វីមកប្រឡាក់ដល់ពួកយើងទេមានតែធ្វើឲ្យពួកយើងសប្បាយរីករាយក្នុងចិត្តតែប៉ុណ្ណោះមនាលសំឡាញ់តើអ្នកឈ្មោះអ្វីដែរបបិទ្ធលោកម្ចាស់ទូលព្រះមង្គមឈ្មោះសន្ធិទ្ធមនាលសន្ធិទ្ធតើអ្នកចង់បួសជាភិក្ខុដូចយើងរាល់គ្នាដែរឬទេបបិទ្ធលោកម្ចាស់ទូលព្រះមង្គំមិនអាចបួសបានទេមនាលសន្ធិទ្ធហេតុអ្វីក៏អ្នកថាអ្នកបួសមិនបាននោះបបិទ្ធលោកម្ចាស់ទូលព្រះមង្គំជាចន្ទាលីគឺជាមនុស្សដែលគេស្អប់ខ្ពើមដែលគេមិនអាចនឹងប៉ះពាល់បានមនាលសន្ធិទ្ធ
តថាគតបានប្រាប់អ្នករួចហើយថានៅលើផ្លូវរបស់តថាគតនេះគ្មានការប្រកាន់វណ្ណៈទេក្នុងមេគីនៃពន្លឺត្រាស់ដឹងឥតមានសង្គមវណ្ណៈទេវាដូចគ្នាតែនឹងទន្លេកុងគីទន្លេយមុនីទន្លេអជិរវតីទន្លេសរៈភូទន្លេមហីនិងទន្លេរោហិនីជាដើមដែលហូរទៅចាក់បំពេញក្នុងសមុទ្រតែមួយទន្លេទាំងអស់នោះមិនដែលបានគិតថាមានភាពមានអត្តសញ្ញាណខុសគ្នានោះទេមនុស្សដែលចោះចោលផ្ទះទៅបួសជាភិក្ខុក៏ដូច្នោះដែរត្រូវតែលះបង់វណ្ណៈចោលជាដាច់ខាតទោះបីអ្នកនោះកើតនៅក្នុងត្រកូលព្រាហ្មណ៍ក្តីក្នុងត្រកូលក្សត្រក្តីត្រកូលវេស្យក្តីនិងត្រកូលសូត្រៈចន្ទាលីនេះក្តីមនីលសន្ធិបើអ្នកចង់បួសអ្នកក៏អាចក្លាយជាភិក្ខុដូចតែយើងរាល់គ្នាដែរសន្ធិមិនចង់ជឿត្រចៀករបស់គាត់ថាដល់ម្លឹងសោះគាត់ក៏លើកដៃទាំងពីរត្រក្បាលរួចហើយក៏បង្គំទូលព្រះពុទ្ធថាបបពិតព្រះអង្គដ៏ចម្រើនមិនដែលមានអ្នកណាម្នាក់និយាយល្អដាក់ទូលព្រះបង្គំយ៉ាងអញ្ចឹងទេនេះជាថ្ងៃដែលសប្បាយបំផុតក្នុងជីវិតទូលព្រះបង្គំបើព្រះអង្គអនុញ្ញាតទូលព្រះបង្គំឲ្យធ្វើជាសាវករបស់ព្រះអង្គទូលព្រះបង្គំសូមបដិញ្ញាចិត្តថានឹងខំរៀនសូត្រធម៌វិន័យឲ្យអស់អំពីសមត្ថភាពព្រះពុទ្ធទ្រង់ហុចបាទរបស់ព្រះអង្គទៅឲ្យមេខិយៈថែដើម្បីព្រះអង្គឈោងព្រះហស្សទាញដៃសន្ធិដ្ឋឲ្យឡើងចេញផុតអំពីទឹកព្រះអង្គទ្រង់ហៅព្រះសារិបុត្រឲ្យជួយដោះលៀងខ្លួនប្រាណសន្ធិដ្ឋហើយបង្គាប់ឲ្យព្រះអានន្ទយកស្បង់ចៃពរដែលនៅសល់មកបំពោះសន្ធិដ្ឋនៅលើមាត់ទន្លេនោះតែម្ដងដំណឹងព្រះពុទ្ធបំពោះសន្ធិដ្ឋដែលជាចន្ទដេលីនេះបានធ្វើឲ្យវណ្ណៈខ្ពង់ខ្ពស់ដតៃទៀតខឹងសម្បាយ៉ាងខ្លាំងគេនាំគ្នាចោទប្រកាន់ថាព្រះពុទ្ធរំលោភលើទំនៀមទម្លាប់ដ៏ពិសិដ្ឋនៃនគរកោសលនេះអ្នកខ្លះទៀតបានទាំងនិយាយថាព្រះពុទ្ធទ្រង់លោភធ្វើសកម្មភាពបំផ្លិចបំផ្លាញនិងរំលាយរបៀបរៀបរយនៅក្នុងប្រទេសដែលមានរួចមកហើយការចោទប្រកាន់នេះបានលេចឮទៅដល់ភិក្ខុទាំងអស់នៅក្នុងវត្តដែលជាហេតុធ្វើឲ្យព្រះថេរសារីបុត្រព្រះមហាកស្សបៈព្រះមហាមោគ្គល្លាននិងព្រះអនុរុទ្ធលើកយកបញ្ហានេះមកពិភាក្សាដោះស្រាយព្រះពុទ្ធតតឃើញដូច្នោះក៏ទ្រង់ត្រាស់នឹងព្រះថេរៈទាំងនោះថាមនីលព្រះថេរៈទាំងឡាយការទទួលយកចន្ទាលីសន្ធិដ្ឋមកក្នុងគណៈគឺគ្រាន់តែជាចំណោទនៃពេលវេលាតែប៉ុណ្ណោះផ្លូវរបស់យើងគឺជាផ្លូវនៃសមភាពយើងមិនទទួលស្គាល់វណ្ណៈទេទោះបីជាឥឡូវនេះយើងមានការពិបាកក្នុងការបំពោះដល់ចន្ទាលីភិសន្ធិដ្ឋនេះក៏ដោយក៏យើងបាននាំគ្នាបើកទំព័រប្រវត្តិសាស្ត្រជាលើកដំបូងដែលនឹងអាចធ្វើឲ្យក្មេងជំនាន់ក្រោយយកតម្រាប់តាមបានមនីលព្រះភិក្ខុទាំងឡាយយើងត្រូវតែមានសេចក្តីក្លាហានឡើងមិនយូរប៉ុន្មានដំណឹងនេះក៏លេចឮទៅដល់ព្រះបាទបសិណតិកោសល
អ្នកដឹកនាំសាសនាផ្សេងផ្សេងមួយចំនួនក៏បានសូមធ្វើសាវនាការផ្ទាល់ជាមួយនឹងព្រះរាជាដើម្បីដោះស្រាយរឿងដែលគេយល់ថាជាភាពដ៏ធ្ងន់ធ្ងរនោះព្រះរាជាសូមឲ្យអស់លោកទាំងឡាយនោះផ្អាកមួយរយៈរងចាំទម្រាំព្រះអង្គយាងទៅគាល់ព្រះសាសនាផ្ទាល់នៅឯវត្តចេតពននោះសិនពេលព្រះរាជាទ្រង់យាងទៅដល់ពាក់កណ្ដាលផ្លូវព្រះអង្គក៏បានជួបជាមួយនឹងភិក្ខុមួយអង្គមានឥន្ទ្រីស្រគត់ស្រគំសមរម្យល្អព្រះជន្មប្រមាណជា40វស្សាកំពុងគង់លើដុំថ្មមួយផ្ទាំងក្រោមម្លប់ឈើនិងកំពុងបង្រៀនធម៌ដល់ភិក្ខុនិងឧបាសកមួយចំនួនព្រះរាជាទ្រង់បានឈប់ស្ដាប់ធម៌របស់ភិក្ខុអង្គនេះយ៉ាងស្លងព្រះហឫទ័យរួចមកទៅព្រះរាជាទ្រង់យាងបន្តទៅជួបនឹងព្រះពុទ្ធទៀតភិក្ខុទាំងអស់ក៏និមន្តទៅវត្តតាមពីក្រោយព្រះមហាក្សត្រដែរបន្ទាប់អំពីព្រះមហាក្សត្រនិងព្រះពុទ្ធបានសម្ដែងគារវកិច្ចទៅវិញទៅមករួចហើយព្រះពុទ្ធទ្រង់ចង្អុលបង្ហាញព្រះរាជាទាំងព្រះភ័ក្រញញឹមថាបពុទ្ធមហារាជនេះជាសន្ធិដ្ឋថាពីដើមព្រះអង្គជាចន្ទដេលីដែលជាអ្នកស៊ីឈ្នួលរែកដីឲ្យគេតើព្រះអង្គទ្រង់យល់យ៉ាងដូចម្តេចដែរចំពោះការទូន្មានរបស់សន្ធិដ្ឋថានេះព្រះរាជាទ្រង់មានព្រះហឫទ័យអៀនអន់ព្រោះភិក្ខុដែលព្រះអង្គបានជួបនាពាក់កណ្ដាលផ្លូវនោះមិនមែនភិក្ខុឯណាក្រៅអំពីអ្នករែកដីសន្ធិដ្ឋនោះឡើយដោយព្រះរាជាកំពុងតែរវល់សញ្ជឹងគិតព្រះសាស្តាឆ្លៀតឱកាសត្រាស់បន្តថាភិក្ខុសន្ធិដ្ឋបានបូជាអស់ពីកម្លាំងកាយនិងចិត្តតាំងអំពីថ្ងៃដែលបានបួសជាភិក្ខុមកដើម្បីរៀនសូត្រធម៌វិន័យព្រះអង្គជាមនុស្សមានចិត្តស្មោះត្រង់មានប្រាជ្ញាវាងវៃនិងពូកែដោះស្រាយបញ្ហាទៀតផងសូម្បីតែព្រះអង្គទើបនឹងចូលកាន់ព្រះភ្នោះបាន3ខែកន្លងនេះមកក្តីក៏ព្រះអង្គមានឈ្មោះល្បីថាជាភិក្ខុមានគុណធម៌ខ្ពង់ខ្ពស់និងត្រឹមត្រូវទៀតផងបពិត្រមហារាជតើព្រះអង្គចង់ជួបផ្ទាល់និងចង់ជួយផ្ដល់ព្រះយោបល់ខ្លះដល់សន្ធិដ្ឋថានេះដែរឬទេព្រះរាជាឆ្លើយតបដោយស្មោះត្រង់ថាបពិត្រព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គពិតជាចង់ជួបផ្ទាល់ជាមួយនឹងភិក្ខុសន្ធិដ្ឋព្រមទាំងចង់ផ្ដល់យោបល់ខ្លះខ្លះដល់ព្រះអង្គដែរព្រះសាស្តាជាម្ចាស់ការប្រៀនប្រដៅរបស់ព្រះអង្គមានជម្រៅអស្ចារ្យណាស់ខ្ញុំព្រះអង្គពិតជាមិនដែលបានជួបនឹងគ្រូអាចារ្យណាដែលមានចិត្តគំនិតដ៏ទូលំទូលាយដល់ម្ល៉េះទេខ្ញុំព្រះអង្គមិនដែលគិតថាមានមនុស្សសត្វឬរុក្ខជាតិជាច្រើនបានទទួលប្រយោជន៍អំពីព្រះអង្គដូច្នេះឡើយខ្ញុំព្រះអង្គមកទីនេះមានបំណងចង់ទូលសួរព្រះអង្គអំពីរឿងដែលព្រះអង្គទទួលយកចន្ទដេលីឲ្យចូលមកក្នុងគណៈតែប៉ុណ្ណោះប៉ុន្តែខ្ញុំព្រះអង្គក៏បានឃើញបានដឹងនិងបានយល់រឿងនេះចប់សពគ្រប់អស់ហើយដូច្នេះខ្ញុំព្រះអង្គមិនចាំបាច់បង្គំទូលសួរព្រះអង្គនៅសំណួរនេះទៀតទេសូមទ្រង់ព្រះមេត្តាប្រោសអនុញ្ញាតឲ្យខ្ញុំព្រះអង្គក្រាបថ្វាយបង្គំព្រះអង្គជំនួសវិញចុះពេលព្រះមហាក្សត្រទ្រង់ក្រោកឈរបំរុងនឹងក្រាបថ្វាយបង្គំព្រះពុទ្ធក៏ក្រោកឈរដំណាលដែរ
ហើយព្រះសាស្តាឈោងចាប់ព្រះហស្តព្រះរាជាឲ្យគង់ចុះវិញមុននឹងព្រះអង្គគង់ចុះតាមពីក្រោយព្រះពុទ្ធទ្រង់សំឡឹងទៅកាន់ព្រះភ័ក្រព្រះរាជាហើយទ្រង់ព្រះតម្រាស់ថាបបពិតមហារាជនៅក្នុងមេគានៃពន្លឺត្រាស់ដឹងមិនមានវណ្ណៈទេចំពោះភ្នែកនៃបុគ្គលត្រាស់ដឹងមនុស្សទាំងអស់មានភាពស្មើស្មើគ្នាឈាមរបស់មនុស្សម្នាក់ម្នាក់សុទ្ធតែមានពណ៌ក្រហមទឹកភ្នែករបស់មនុស្សម្នាក់ម្នាក់សុទ្ធតែមានរសជាតិប្រៃយើងទាំងអស់គ្នាដែលជាមនុស្សលោកយើងត្រូវតែស្វែងរកមធ្យោបាយដើម្បីឲ្យមនុស្សទាំងអស់អាចយល់ដឹងនូវសេចក្តីថ្លៃថ្នូរនិងគោលបំណងរបស់គេហេតុដូច្នេះហើយបានជាតថាគតស្វាគមន៍សន្ធិដ្ឋឲ្យចូលមកក្នុងគណៈនៃភិក្ខុនេះព្រះរាជាបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនឥឡូវនេះខ្ញុំព្រះអង្គបានយល់ច្បាស់លាស់ហើយខ្ញុំព្រះអង្គក៏យល់ដែរថាផ្លូវដែលព្រះអង្គបានជ្រើសរើសមកនឹងបានបញ្ចប់នៅឧបសគ្គនិងផលវិបាកទាំងឡាយចំណែកឯខ្ញុំព្រះអង្គវិញខ្ញុំព្រះអង្គនឹងធ្វើនៅអ្វីៗទាំងអស់នៅក្នុងរដ្ឋអំណាចរបស់ខ្ញុំព្រះអង្គដើម្បីគ្រប់គ្រងដល់ការព្រានប្រដៅដ៏ពិតរបស់ព្រះអង្គនេះព្រះមហាក្សត្រអស់មានការមន្ទិលសង្ស័យក្នុងព្រះរាជហឫទ័យទៀតឡើយក៏ទ្រង់ក្រាបថ្វាយបង្គំទូលលាព្រះពុទ្ធយាងទៅកាន់ព្រះបរមរាជវាំងវិញទៅចប់ជំពូកទី32ជំពូកទី33ព្រះនុន្តថែអបសុកចង់សឹកសម័យថ្ងៃមួយមេខិយៈថែដែលជាពុទ្ធុបត្ថៈបានក្រាបថ្វាយបង្គំទូលសួរព្រះដ៏មានព្រះភ័ក្រថាព្រះនុន្តថែមិនសប្បាយប្រតីចង់បួសជាភិក្ខុទៀតទេព្រះនុន្តថែបានខ្សឹបប្រាប់ទៅនឹងមេខិយៈថែថាព្រះអង្គនៅតែនឹកដល់សង្សារមណ្ឌលចិត្តគឺនាងជនបទកល្យាណីនៅឯកបិលភ័ស្សនោះយ៉ាងខ្លាំងនុន្តថែបានខ្សឹបប្រាប់ទៀតថាបបិទ្ធមេខិយៈខ្ញុំនៅចាំថ្ងៃដែលខ្ញុំកាន់ត្របាតរបស់ព្រះពុទ្ធត្រឡប់ទៅកាន់និក្រូធទៅវិញឋានៈដែលខ្ញុំចេញដំណើរទៅនោះនាងជនបទកល្យាណីសំឡឹងមើលភ្នែកខ្ញុំដោយអន្តះសាក្នុងចិត្តហើយនាងក៏និយាយថាសូមបងប្រញាប់ត្រឡប់មកវិញអូននៅរង់ចាំបងជានិច្ចខ្ញុំនៅតែស្រមៃឃើញសក់ដ៏ខ្មៅរលោងផាត់ផាយលកងលកាយលើស្មាទាំងសងខាងរបស់នាងរូបនាងនៅតែលេចមកនៅពេលខ្ញុំអង្គុយធ្វើសមាធិខ្ញុំនៅឃើញតែរូបនាងរាល់ពេលវេលាខ្ញុំនឹកនាងខ្លាំងណាស់ខ្ញុំមិនសប្បាយចិត្តចង់រស់នៅជាភិក្ខុយ៉ាងនេះទៀតទេរសៀលស្អែកឡើងព្រះពុទ្ធក៏និមន្តនន្តថែចេញទៅក្រសាលខាងក្រៅជាមួយព្រះអង្គទាំងពីរព្រះអង្គយាងចេញអំពីវត្តចេតពុនឆ្ពោះទៅកាន់ភូមិដាច់ស្រយាលតូចមួយនៅជិតមាត់បឹងទាំងពីរព្រះអង្គគង់នៅលើផ្ទាំងសិលាដ៏ធំទៀបនឹងមាត់បឹងដែលមានទឹកថ្លាខ្មៅយងឆ្លុះដល់បាតដីមានប្រលិតរំចង់រីករះរហងនិងមានវងបាក់សាបាក់សីស្រែកយំខ្ញៀវខ្ញានៅលើព្រៃព្រឹក្សាមើលទៅដូចជាឋានដុះសត្វទេវលោកគ្រានោះ
ព្រះសាស្តាទ្រង់ត្រាស់នឹងព្រះអនន្តថេរថាមនាលអនុជនុនមានភិក្ខុខ្លះបានពោលប្រាប់តថាគតថាអ្នកមិនចង់រស់នៅក្នុងជីវិតជាភិក្ខុតទៅទៀតឡើយតើរឿងនេះពិតឬមិនពិតព្រះអនន្តថេរគង់នៅស្ងៀមមិនឆ្លើយថាអ្វីទាំងអស់មួយស្របក់ក្រោយមកទើបព្រះពុទ្ធទ្រង់ត្រាស់សួរថាតើអ្នកបានគិតរួចស្រេចបាច់ថាអ្នកនឹងយាងត្រឡប់ទៅកាន់កបិលពស្សវិញដើម្បីរៀបចំឡើងគ្រងរាជសម្បត្តិមែនទេនន្ទថាឆ្លើយតបវិញយ៉ាងប្រញាប់ប្រញាល់ថាទេទេអត់ទេខ្ញុំបានប្រាប់ដល់អ្នករាល់គ្នារួចហើយថាខ្ញុំមិនចូលចិត្តនយោបាយទេខ្ញុំដឹងថាខ្ញុំគ្មានសមត្ថភាពគ្រប់គ្រាន់ដើម្បីគ្រប់គ្រងព្រះរាជាណាចក្រទេខ្ញុំក៏ពុំមានបំណងឡើងធ្វើជាព្រះមហាក្សត្របន្តអំពីព្រះវរបិតាដែរព្រះពុទ្ធទ្រង់ត្រាស់បញ្ជាក់ថាបើអញ្ចឹងហេតុអ្វីក៏អ្នកមិនសប្បាយចិត្តចង់រស់នៅក្នុងឋានៈជាភិក្ខុនេះម្ដងនេះទៀតក៏ព្រះនន្ទថាគង់នៅស្ងៀមប្រងើយដដែលព្រះពុទ្ធត្រាស់បន្តថាតើអ្នកនឹកដល់នាងជនបទកល្យាណីមែនទេនន្ទថាឡើងប្រភ័ក្រក្រហមប៉ុន្តែព្រះអង្គនៅតែមិនចេញស្ដីព្រះពុទ្ធក៏ទ្រង់ពន្យល់ថាមនាលនន្ទមានស្រីក្មុំព្រហ្មចារីច្រើនណាស់នៅក្នុងនគរកោសលនេះហើយសុទ្ធតែមានរូបសម្ផស្សល្អដូចគ្នាតែនឹងកល្យាណីរបស់អ្នកដែរអ្នកនឹកឃើញទេពេលដែលយើងទៅសូត្រធម៌នៅក្នុងប្រាសាទព្រះបាទបសេនតិកោសលនោះតើអ្នកបានកត់សម្គាល់ឃើញនារីខ្លះមានរូបសម្ផស្សស្អាតដូចនាងកល្យាណីដែរឬទេនន្ទថាងក់ព្រះសិរៈហើយឆ្លើយថាប្រហែលជាមាននារីខ្លះនៅទីនោះមានសម្ផស្សល្អដូចនាងកល្យាណីអញ្ចឹងមែនប៉ុន្តែទូលព្រះបង្គំខ្វល់ចំពោះតែកល្យាណីបណ្ដូលចិត្តមួយគត់នៅក្នុងជីវិតនេះព្រះពុទ្ធទ្រង់តាបន្តថាឧបាទានការជំពាក់ចិត្តគឺជាឧបសគ្គមួយដ៏ធំបំផុតក្នុងការហាត់រៀនព្រះធម៌រូបសម្ផស្សរបស់ស្ត្រីអាចចុះអន់ថយឬក៏រុះរោយដូចគ្នាតែនឹងសម្រស់នៃផ្កាកុលាបដែរព្រះពុទ្ធទ្រង់ចង្អុលទៅកាន់ដូនចាស់ម្នាក់មើលណោះដូនចាស់ដែលមានមុខមាត់ជ្រីវជ្រួញកំពុងទប់ខ្លួនដោយឈើច្រត់នៅលើស្ពានឫស្សីនេះប្រកាសជាគាត់ធ្លាប់មានសម្ផស្សល្អម្ដងរួចមកហើយសម្ផស្សរបស់នាងជនបទកល្យាណីក៏នឹងត្រូវស្វិតស្រពូនទៅវិញតាមខែឆ្នាំដែរក្នុងរយៈពេលដូចគ្នានេះការស្វែងរកពន្លឺត្រាស់ដឹងរបស់អ្នកក៏នឹងអាចនាំមកសេចក្តីសុខនិងសប្បាយរីករាយសម្រាប់ជាតិនេះនឹងច្រើនជាតិតទៅមុខទៀតមនាលនន្ទចូលអ្នកមើលទៅសត្វស្វាមួយគូដែលកំពុងតែប្រឡែងគ្នាលេងនៅលើមែកឈើនោះទៅអ្នកមើលឃើញស្វាញីមួយមានចុងច្រមុះស្រួចលលែមនិងក្រហមងាំងគួរជាទីស្រឡាញ់ពេញចិត្តឬទេក៏ប៉ុន្តែចំពោះស្វាឈ្មោលវិញស្វាញីគឺជាស្វាល្អដាច់គេនៅក្នុងលោកហើយក៏មានតែមួយគត់ដែលស្វាឈ្មោលត្រូវបូជាជីវិតដើម្បីការពារមនាលនន្ទតើអ្នកមើលឃើញស្វាទាំងពីរនោះដែរឬទេនន្ទថាក៏មានបន្ទូលកាត់ព្រះពុទ្ធភ្លាមថាសូមព្រះអង្គក៏មានពុទ្ធដីកាតទៅទៀត
ខ្ញុំព្រះអង្គដឹងថាព្រះអង្គចង់មានព្រះបន្ទូលយ៉ាងដូចម្តេចហើយចាប់តាំងពីថ្ងៃនេះតទៅខ្ញុំព្រះអង្គនឹងខំរៀនសូត្រធម៌វិន័យហើយព្រះពុទ្ធទ្រង់ញញឹមហើយក៏ត្រាស់បន្តថាជាពិសេសអ្នកត្រូវតែយកចិត្តទុកដាក់ទៅលើការដកដង្ហើមចូលនិងដកដង្ហើមចេញរបស់អ្នកអ្នកត្រូវតែស្មឹងស្មាតលើខណ្ឌ5គឺរូបខណ្ឌ1វេទនាខណ្ឌ1សញ្ញាខណ្ឌ1សង្ខារខណ្ឌ1និងវិញ្ញាណខណ្ឌ1អ្នកត្រូវតែមើលឲ្យជ្រៅដើម្បីឲ្យឃើញដល់ដំណើរនៃការមានជាតិកំណើតដល់ការរីកធំធាត់និងការចុះអន់ថយទៅវិញនៃធម៌ឬបាតុភូតទាំងឡាយរួមទាំងសកម្មភាពនៃកាយវាចានិងចិត្តរបស់អ្នកផ្ទាល់ផងបើអ្នកមានចងល់អ្វីអ្នកអាចសួរតថាគតក៏បានឬសួរព្រះសារីបុត្រក៏បានមនាលនន្ទៈចូលអ្នកចងចាំថាផ្លូវនៃពន្លឺត្រាស់ដឹងប្រកាសជានាំមកនៅសេចក្តីសប្បាយពិតនិងគ្មានលក្ខខណ្ឌហើយក៏គ្មានអ្នកណាមកបំបែកបំបាក់បានឡើយមនាលនន្ទៈជាអនុជអ្នកត្រូវតែប្រាថ្នាចំពោះសុភមង្គលបែបនេះណាដោយព្រះអាទិត្យហៀបនឹងអស់ស្ដង់គុតទៅហើយព្រះដ៏មានព្រះភិក្ខុនិងព្រះនន្ទថែក៏យាងត្រឡប់ទៅកាន់វត្តចេតពុនវិញព្រះនន្ទថែមានសេចក្តីខ្មាស់បាបក៏ខំព្យាយាមបំពេញនៅសមណធម៌យ៉ាងខ្លាំងក្លាតែមួយអង្គឯងនៅក្នុងព្រៃស្ងាត់រហូតដល់បានសម្រេចព្រះអរហត្តផលប៉ុន្តែពេលពួកភិក្ខុទាំងឡាយសួរព្រះនន្ទថាមនាលនន្ទតើឥឡូវនេះអ្នកចង់សឹកដែរឬទេព្រះនន្ទក៏ឆ្លើយតបថាខ្ញុំព្រះករុណាមិនប្រាថ្នាចង់សឹកអ្វីទេនៅក្នុងពេលឥឡូវនេះភិក្ខុទាំងឡាយបានឮពាក្យដូច្នោះហើយក៏ចោទព្រះនន្ទថាព្រះនន្ទពោលអួតនៅព្រះអរហត្តផលដែលមិនមាននៅក្នុងខ្លួនហើយនាំគ្នាទៅក្រាបទូលរឿងនេះដល់ព្រះសាស្តាព្រះមហាសាស្តាទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយព្រះនន្ទថែបានពោលពាក្យទាំងនោះគឺត្រឹមត្រូវហើយហើយព្រះអង្គទ្រង់ត្រាស់នៅគាថាយ៉ាងនេះថាដំណក់ទឹកភ្លៀងដែលអាចលិចស្រោចនៅផ្ទះដែលគេប្រក់ដំបូលមិនជិតល្អយ៉ាងណារាគៈតែងចាក់ទម្លុះនៅចិត្តដែលបុគ្គលមិនបានចម្រើនយ៉ាងនោះដែរដំណក់ទឹកភ្លៀងមិនអាចលិចស្រោចនៅផ្ទះដែលគេប្រក់ដំបូលចិត្តល្អយ៉ាងណារាគៈក៏មិនអាចចាក់ទម្លុះនៅចិត្តដែលបុគ្គលបានចម្រើនដោយល្អហើយយ៉ាងនោះដែរឆ្នាំក្រោយមកទៀតព្រះពុទ្ធយាងទៅគង់ចាំព្រះវស្សានៅឯក្រុងវេសាលីតាមដែលព្រះអង្គបានសន្យាជាមួយនឹងពួកក្សត្រលិច្ឆវីពួកក្សត្រលិច្ឆវីបានសាងវត្តដ៏ល្អមួយនៅក្នុងព្រៃមហាវ័នទុកថ្វាយចំពោះព្រះពុទ្ធក្នុងទីនោះមានសង្ឃសាលាទេស2ជាន់មួយខ្នងដែលបានដាក់ឈ្មោះថាកោដាគីសាលាព្រមទាំងសង្ឃអាគារតូចតូចជាច្រើនពង្រាយពាសពេញព្រៃមានភិក្ខុទាំងអស់ចំនួន600អង្គដែលបាននិមន្តមកពីមគ្គធៈនិងតំបន់ជិតៗនោះដើម្បីចូលកាន់វស្សាទី5នៅក្នុងវត្តថ្មីនេះពួកក្សត្រលិច្ឆវីធានាជួយឧបត្ថម្ភដល់ព្រះភិក្ខុសង្ឃទាំងឡាយនៅក្នុងពេលបុណ្យចូលវស្សានេះ
ដោយមានការចូលរួមយ៉ាងសកម្មអំពីនាងអម្ពរបាលីផងដំណក់ទឹកភ្លៀងដែលអាចលិចស្រោចនៅផ្ទះដែលគេប្រក់ដំបូលមិនចិត្តល្អយ៉ាងណារាគៈតែងចាក់ទម្លុះនៅចិត្តដែលបុគ្គលមិនបានចម្រើនយ៉ាងនោះដែរដំណក់ទឹកភ្លៀងដែលមិនអាចលិចស្រោចនៅផ្ទះដែលគេប្រក់ដំបូលចិត្តល្អយ៉ាងណារាគៈក៏មិនអាចនឹងចាក់ទម្លុះនៅចិត្តដែលបុគ្គលបានចម្រើនដោយល្អហើយយ៉ាងនោះដែរព្រះធម្មបទយមកវៈទី1ចប់ជំពូកទី33ជំពូកទី34ពុទ្ធបិតាសោយទីវង្គតព្រឹកមួយនាដើមសារតៈរដូវចិត្តផុតវស្សាទី5នៅក្នុងកោដាគាសាលាឯព្រៃមហាវ័នព្រះពុទ្ធទ្រង់បានទទួលដំណឹងថាព្រះវរបិតាព្រះបាទសុទ្ធោទនៈទ្រង់ប្រឈួនខ្លាំងគ្មានពេទ្យមរណាម្នាក់អាចរំងាប់ប្ររូបព្រះអង្គបានឡើយព្រះរាជាសុទ្ធោទនៈទ្រង់ព្រះបរិវិតកៈយ៉ាងនេះថាបើបានព្រះពុទ្ធអង្គមកស្ទាបព្រះសិរៈព្រះនន្ទៈមកស្ទាបព្រះកាយនិងព្រះរាហុលមកស្ទាបព្រះបតិខ្នងនោះអាពាធរបស់អាត្មាអញមុខជានឹងបានជាសះស្បើយជាពុំខានព្រះបាទសុទ្ធោទនៈទ្រង់បានបញ្ជូនព្រះអង្គម្ចាស់មហានាមដែលត្រូវជាព្រះភិក្ខុនីក្មួយប្រុសធ្វើជាអ្នកនាំសារមកយើងប្រពុតទៅយ៉ាងប្រញាប់ក្នុងក្តីសង្ឃឹមថាយ៉ាងហោចណាស់ក៏ព្រះអង្គនឹងបានជួបព្រះភ័ក្រព្រះសាស្តានាដង្ហើមចុងក្រោយបំផុតដែរកាលបានទទួលដំណឹងដ៏សែនរន្ធត់នេះភ្លាមនឹងដើម្បីឲ្យបានរហ័សដោយព្រះបំណងព្រះដ៏មានព្រះភិក្ខុសម្រាប់គង់លើយានអច្ឆ័យជាមួយនឹងមហានាមយាងទៅកាន់ក្រុងកបិលពស្តព្រះអានន្ទអនុរុទ្ធនន្ទៈនិងរាហុលក៏និមន្តទៅជាមួយព្រះអង្គក្នុងពេលនោះដែរក្រន្ធរាជរតព្រះពុទ្ធបរចាញ់ផុតមានភិក្ខុ200អង្គដែលភិក្ខុច្រើនមកពីសាខ្យនគរបានបបួលគ្នាធ្វើដំណើរទៅតាមក្រោយក្នុងគោលបំណងទៅចូលរួមនៅក្នុងបុណ្យសពនៃពុទ្ធបិតាផងដែរយាងដល់ហើយព្រះដ៏មានព្រះភិក្ខុត្រូវបានទទួលស្វាគមន៍អំពីព្រះរាជវង្សានុវង្សរួចមកទ្រង់យាងទៅកាន់ព្រះទែនបន្ទុំនៃព្រះវរបិតាដើម្បីសាកសួរព្រះរោគព្រះពុទ្ធបានទតឃើញព្រះរាជាដែលមានព្រះកាយទុពលភាពក្នុងព្រះជន្ម97វស្សាកំពុងតែផ្ទុំបំរះនានានៅលើព្រះទែនសាយនាព្រះសាស្តាទ្រង់ពិចារណាឃើញថានៅតែ7ថ្ងៃទៀតទេព្រះវរបិតានឹងសោយព្រះទីវង្គតហើយព្រះសាស្តាទ្រង់សម្ដែងព្រះត្រៃលក្ខគឺអនិច្ចំទុក្ខំនិងអនត្តាថ្វាយព្រះរាជាស្ដាប់រហូតបានសម្រេចព្រះអរហត្តផលមុនទ្រង់សោយទីវង្គតព្រះសាស្តាទ្រង់យកព្រះហស្ថខាងស្ដាំចាប់ព្រះហស្ថព្រះវរបិតាយ៉ាងតឹងហើយទ្រង់ព្រះតម្រាស់ថាបបិទ្ធព្រះសម្មតិទេពសូមព្រះអង្គដកដង្ហើមថ្នមថ្នមហើយវែងវែងសូមព្រះអង្គទ្រង់ញញឹមឡើងនៅក្នុងពេលនេះគ្មានអ្វីប្រសើរជាងដង្ហើមរបស់ព្រះអង្គទេព្រះនន្ទៈព្រះអានន្ទរាហុលអនុរុទ្ធនិងតថាគតក៏រួមដកដង្ហើមជាមួយនឹងព្រះអង្គដែរព្រ
រះបាទសុទ្ធោទនៈទ្រង់សម្លឹងមើលព្រះភ័ក្រព្រះពុខុទាំងឡាយដោយទឹកព្រះភ័ក្រញញឹមរួចហើយក៏ព្រះអង្គចាប់ផ្ដើមដកដង្ហើមវែងវែងបន្ទាប់មកព្រះរាជាទ្រង់តទៅកាន់ព្រះពុទ្ធហើយមានព្រះបន្ទូលថាបបិទ្ធព្រះដ៏មានព្រះភ័ក្រខ្ញុំព្រះអង្គបានតតឃើញច្បាស់អំពីការមិនទៀងទាត់នៃជីវិតអនិច្ចំហើយខ្ញុំព្រះអង្គក៏បានដឹងថាបើបុគ្គលណាម្នាក់ចង់បានសុភមង្គលបុគ្គលនោះមិនត្រូវបានដោយខ្លួនឲ្យធ្លាក់ចុះទៅក្នុងសេចក្តីប្រាថ្នាខ្លាំងពេកទេសុភមង្គលពិតប្រាកដគឺស្ថិតនៅក្នុងជីវិតធម្មតានិងអាចធ្វើឲ្យមានសេរីភាពបរិបូរណ៍ទៀតផងព្រះដ៏មានព្រះភ័ក្រទ្រង់ត្រាស់បន្តទៀតថាសូមព្រះសម្មតិទេពសម្លឹងតតមកកាន់តថាគតព្រះអានន្ទនិងរាហុលសូមព្រះអង្គតទៅកាន់ស្លឹកឈើពណ៌បៃតងខ្ចីតាមចន្លោះបង្អួចនេះស្លឹកឈើកំពុងតែបក់រវិចរវិចរីឯប្រជញ្ញរបស់ព្រះអង្គកំពុងតែអន្ទូលយ៉ាងដូច្នេះដែរព្រះអង្គនឹងបន្តគង់នៅក្នុងរូបរបស់តថាគតក្នុងរូបព្រះនន្ទៈក្នុងរូបរាហុលនិងក្នុងរូបសត្វលោកទាំងអស់រូបកាយបណ្ដោះអាសន្នដែលកើតមានឡើងអំពីអង្គធាតុទាំង4នឹងត្រូវរលាយបងតែទីបំផុតនឹងត្រូវផ្គុំគ្នាឡើងវិញបបិទ្ធព្រះសម្មតិទេពសូមទ្រង់ព្រះតម្រិះថាពេលរូបកាយស្លាប់ទៅជីវិតនិងសេចក្តីស្លាប់ត្រូវតែជាប់តាក់ទងនឹងយើងទាំងអស់គ្នាព្រះវរកាយរបស់រាហុលក៏ដូចជាព្រះវរកាយរបស់ព្រះអង្គដែរព្រះដ៏មានព្រះភ័ក្រទ្រង់ចាប់ធ្វើសត្យាធិដ្ឋានលើកព្រះហស្តខាងស្ដាំទៅស្ទាបព្រះសិរៈព្រះរាជាក្សិណនោះព្រះរោគនៃព្រះសិរៈក៏បានវិនិច្ឆ័យបាត់បង់ទៅព្រះនន្ទៈក៏ធ្វើសត្យាធិដ្ឋានយកព្រះហស្តស្ដាំស្ទាបព្រះវរកាយព្រះរាជាព្រះរោគនៃព្រះកាយក៏វិនិច្ឆ័យបង់ទៅព្រះរាហុលក៏ធ្វើសត្យាធិដ្ឋានយកព្រះហស្តខាងស្ដាំស្ទាបព្រះបតិខ្នងរបស់ព្រះរាជាព្រះរោគនៃព្រះបតិនោះក៏បានវិនិច្ឆ័យបាត់បង់ទៅព្រះរាជាទ្រង់មានទឹកព្រះភ័ក្ររីកស្រស់ថ្លាឡើងវិញព្រះអង្គបានជ្រាបច្បាស់នៅព្រះពុទ្ធវចនៈនឹងឈប់ភ័យខ្លាចចំពោះសេចក្តីមរណៈតទៅទៀតព្រះអង្គទ្រង់មានព្រះកាយពលល្មមអាចក្រោកចាកអំពីសិរីសាយនាបានក្រុមប្រឹក្សាព្រះរាជាណាចក្រសពមុខមន្ត្រីនិងព្រះរាជវង្សានុវង្សក៏បានមកជួបជុំគ្នានៅក្នុងទីនោះដែរទោះបីជាព្រះរាជាទ្រង់ឈប់មានការភ័យខ្លាចចំពោះសេចក្តីស្លាប់ក៏ដោយក៏ព្រះអង្គមិនទាន់បានទទួលសេចក្តីស្ងប់នៅក្នុងព្រះហឫទ័យពេញលេញដែរព្រះរាជាទ្រង់រលឹកនឹកឃើញនៅអំពើឆ្គាំឆ្គងទាំងឡាយដែលព្រះអង្គធ្លាប់បានប្រព្រឹត្តមិនគួរគប្បីចំពោះព្រះសាសនានិងអ្នកធ្វើការនៅក្រៅបង្គាប់ព្រះរាជាទ្រង់សុំព្រះខមាលាទោសចំពោះព្រះបរមសាសនានិងសុំខមាលាទោសចំពោះប្រមុខមន្ត្រីទាំងឡាយថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមព្រះខមាលាទោសនៅការប្រព្រឹត្តខុសទាំងឡាយទោះបីដោយកាយក្តីវាចាក្តីនិងចិត្តក្តីចំពោះព្រះអង្គមនាលអស់លោកទាំងឡាយនៅក្នុងរាជអំណាចរបស់ខ្ញុំនេះខ្ញុំធ្លាប់បានស្តីបន្ទោសនិងប្រព្រឹត្តអំពើឆ្គាំឆ្គងយ៉ាងច្រើនចំពោះអស់លោកក្នុងកិច្ចការបម្រើប្រទេសជាតិមុននឹងខ្ញុំចែកឋានអំពីលោកនេះទៅខ្ញុំសូមឲ្យអស់លោកមេត្តាអនុគ្រោះដល់ខ្ញុំផងចុះ
ក្រុមប្រឹក្សានិងសពមុខមន្ត្រីទាំងអស់រំជួលចិត្តរហូតដល់ទប់ទឹកភ្នែកពុំបានព្រះអង្គម្ចាស់មហានាមក៏លុតជង្គង់ទាបនឹងព្រះសយានាហើយបង្គំទូលព្រះរាជាយ៉ាងនេះថាបបិទ្ធមហារាជព្រះអង្គជាព្រះមហាក្សត្រមានគុណធម៌ប្រសើរក្រៃលែងណាស់ឥតមានអ្នកណាម្នាក់នៅទីនេះមានគំនិតស្ដីបន្ទោសឬដាក់កំហុសដល់ព្រះអង្គទេប៉ុន្តែទូលបង្គំចង់ថ្វាយព្រះយោបល់ថាព្រះអង្គម្ចាស់នុនដល់ពេលដែលត្រូវលាចាកព្រះភ្នោះត្រឡប់មកគ្រប់គ្រងរាជសម្បត្តិវិញហើយប្រជាពលរដ្ឋសប្បាយចិត្តនឹងចង់ឃើញបត្រាផ្ទាល់របស់ព្រះអង្គធ្វើជាព្រះមហាក្សត្រណាស់ទូលបង្គំសន្យាថានឹងជួយឧបត្ថម្ភគាំទ្រដល់ព្រះនុន្ទៈឲ្យអស់ពីសមត្ថភាពព្រះនុនក៏ចោលកន្ទុយព្រះនេត្រទៅកាន់ព្រះសាស្តាក្នុងន័យចង់សុំអនុគ្រោះដោយគ្មានអ្នកណាម្នាក់និយាយព្រះដ៏មានព្រះភ័ក្រក៏ទ្រង់សម្រេចប្រទានព្រះយោបល់ក្នុងរឿងនេះថាព្រះនុនពុំទាន់មានប្រតិយតោទុននិងពុំទាន់មានសមត្ថភាពគ្រប់គ្រាន់ដើម្បីនឹងទៅបម្រើក្នុងឋានៈជាអ្នកគ្រប់គ្រងនយោបាយប្រទេសជាតិបានឡើយព្រះអង្គត្រូវការបំពេញខាងផ្លូវអារម្មណ៍ច្រើនឆ្នាំទៀតទើបអាចមកកាន់កិច្ចការបែបនេះបានចំណែកឯរាហុលវិញក៏ដូចនេះដែរព្រះអង្គមានប្រជជនទើបតែ15ឆ្នាំគឺនៅក្មេងខ្ចីណាស់តថាគតមានជំនឿថាមានតែព្រះអង្គម្ចាស់មហានាមទេដែលអាចមានគុណសម្បត្តិគ្រប់គ្រាន់នៅក្នុងការស្នងរាជសម្បត្តិនេះព្រះអង្គម្ចាស់ក៏ជាមនុស្សដែលមានប្រាជ្ញាវៃឆ្លាតនិងទេពកោសលខ្ពង់ខ្ពស់ព្រមទាំងមានសេចក្តីមេត្តានិងការយោគយល់ដ៏ច្រើនទៀតផងក្នុងនាមព្រះញាតិវង្សនិងក្នុងនាមប្រជាពលរដ្ឋសាខ្យតថាគតសូមអរាធនាដល់ព្រះអង្គម្ចាស់មហានាមក្នុងការទទួលបន្ទុកកិច្ចការដ៏លំបាកនេះតែចុះព្រះអង្គម្ចាស់មហានាមក៏ឆ្លើយប្រកែកថាបបិទ្ធព្រះសម្មតិទេពសូមព្រះអង្គនិងអស់លោកទាំងឡាយជ្រើសរើសក្សត្រអង្គណាដែលស័ក្តិសមជាងទូលបង្គំទៅវិញចុះសពមុខមន្ត្រីក៏បញ្ចេញមតិគាំទ្រចំពោះការថ្វាយប្រយោបល់របស់ព្រះសាស្តាព្រះរាជាទ្រង់ងក់ព្រះសិរៈបង្ហាញការយល់ព្រមជាមួយនឹងសពមុខមន្ត្រីទាំងអស់នោះដែរទើបទ្រង់ហៅមហានាមឲ្យមកគង់ចិត្តព្រះរាជាចាប់កាន់ព្រះហស្សមហានាមហើយទ្រង់មានព្រះបន្ទូលថ្នមថ្នមថាមហានាមគេរាល់គ្នាបានប្រគល់សេចក្តីទុកចិត្តទាំងស្រុងលើរូបអ្នកហើយហើយអ្នកក៏ជាព្រះភាគីនៃរបស់ខ្ញុំដែរខ្ញុំសពប្រតិយនឹងដាក់រាជបល្ល័ង្កថ្វាយអ្នកហើយសូមអ្នកទទួលយកដោយហឫទ័យរីករាយចុះដើម្បីនឹងបន្តពូជពងវងត្រកូលរបស់យើងសម្រាប់រាប់រយចំនួនជាខាងក្រោយទៀតព្រះអង្គម្ចាស់មហានាមទ្រង់យល់នៅស្ថានភាពនិងអធិស្ឋានក៏លើកព្រះហស្សទាំងពីរប្រណម្យសំពះដើម្បីនឹងទទួលពរជ័យអំពីព្រះមហាក្សត្រដោយសោមនស្សរីករាយព្រះបាទសុទ្ធោទនៈទ្រង់សពព្រះហឫទ័យយ៉ាងខ្លាំងទ្រង់អស់មានព្រះកង្វល់អ្វីទៀតហើយទើបទ្រង់មានព្រះរាជអង្ការថាតែប៉ុណ្ណេះខ្ញុំបាត់ភ្នែកចិត្តហើយខ្ញុំអស់ចិត្តដោយបានតូតឃើញព្រះដ៏មានព្រះភ័ក្រមុនពេលដែលខ្ញុំចែកឋានទៅនេះពេលនេះបេះដូងរបស់ខ្ញុំផុតទុកកង្វល់អ្វីទៀតហើយខ្ញុំឥតមានសេចក្តីសោកសៅណោះឬការគំរាមកំហែងអ្វីទៀតទេ
ខ្ញុំសង្ឃឹមថាព្រះដ៏មានព្រះភិយនឹងគង់នៅកបិលពស្ត្រនេះមួយរយៈដើម្បីនឹងជួយដល់ព្រះអង្គម្ចាស់មហានាមក្នុងការអភិសេកឡើងជាព្រះមហាក្សត្រគ្រប់គ្រងរាជសម្បត្តិបបពិតព្រះពុទ្ធជាម្ចាស់គុណធម៌ដ៏ឧត្តមរបស់ព្រះអង្គនឹងជួយធានាដល់នគររបស់យើងឲ្យមានសន្តិភាពរាប់រយពាន់ឆ្នាំតទៅមុខសំឡេងរបស់ព្រះរាជាក៏ធ្លាក់ចុះខ្សែរហូតស្ទើរតែស្ដាប់លែងឮទាល់តែសោះព្រះហស្តទាំងពីររបស់ព្រះអង្គដែលធ្លាប់តែក្តាប់យ៉ាងណែនព្រោះភ័យខ្លាចនៅសេចក្តីស្លាប់នោះក៏អាចលាតត្រង់និងផ្គុំសំពះទទួលព្រះពុទ្ធដីកាជាចុងក្រោយបានព្រះដ៏មានព្រះភិយទ្រង់ត្រាស់ថាបបិទ្ធព្រះមហារាជសូមព្រះអង្គក៏មានសេចក្តីបារម្ភអីតថាគតនឹងគង់នៅទីនេះរហូតដល់ពេលណាក៏បានដែរឲ្យតែព្រះអង្គម្ចាស់មហានាមត្រូវការតថាគតព្រះបាទសុទ្ធោទនៈទ្រង់បានសម្រេចព្រះអរហត្តផលក្នុងគ្រានោះឯងព្រះរាជាទ្រង់ញញឹមទាំងខ្សោយព្រះកាយពលព្រះនេត្ររបស់ព្រះអង្គពោពេញទៅដោយសន្តិភាពរួចហើយក៏ទ្រង់បិទព្រះនេត្រសន្សំលាចាកលោកយើងនេះទៅព្រះនាងបច្ចាបតីកោតមីនិងព្រះនាងពំពាយសោធរីក៏ចាប់ផ្ដើមពីលៀបទួញសោកពួកញាតិក្រុមប្រឹក្សានិងមន្ត្រីគ្រប់តំណែងជាន់ថ្នាក់កើតមានសេចក្តីសោកស្ដាយនិងយំទួញគ្រប់គ្នាព្រះដ៏មានព្រះភិយទ្រង់លើព្រះហស្តព្រះរាជាបត់ដាក់លើព្រះអរាហើយទ្រង់ទុកពេលឲ្យព្រះញាតិវង្សានុវង្សនិងសពមុខមន្ត្រីបន្ទោបង់នៅសេចក្តីទុកសោកបានអស់អំពីចិត្តពិធីបុណ្យបូជាព្រះរាជសពបានប្រារព្ធឡើងនៅក្នុងវេលា7ថ្ងៃខាងក្រោយព្រះពុទ្ធទ្រង់បង្គាប់ឲ្យព្រះមហាកស្សបត្តថេររៀបចំជើងថ្កដើម្បីនឹងថ្វាយព្រះភ្លើងព្រះវរបិតាមានពួកព្រាហ្មណ៍ប្រហែល1000រូបនិងព្រះភិក្ខុសង្ឃ500អង្គបានចូលរួមនៅក្នុងពិធីបុណ្យបូជាព្រះសពនេះបន្ថែមទៅលើការសូត្រធម៌របស់ពួកព្រាហ្មណ៍ទាំងឡាយនោះព្រះភិក្ខុសង្ឃទាំង500អង្គបានសូត្រនៅចតុរារិយសច្ចអនិច្ចលក្ខណៈសូត្រអគិសូត្របដិច្ចសមុបាទធម៌គឺធម៌បាំងសកលនិងព្រះត្រៃសរណគមព្រះភិក្ខុសង្ឃទាំងឡាយសូត្រធម៌តាមភាសាមគ្គធៈដែលជាភាសាអ្នកស្រុកនៅម្ដុំខាងកើតមាត់ទន្លេគង្គានិយាយព្រះបរមសាស្តាទ្រង់លើកព្រះសពស្រោចព្រះសុគន្ធវេរីហើយទ្រង់ថ្វាយព្រះភ្លើងដល់ព្រះសពដោយព្រះអង្គឯងបន្ទាប់ពីការថ្លែងព្រះវិយោគកថានិងថ្វាយគ្រឿងបូជាមានផ្កាកំរងចម្រុះពណ៌ទឹកអប់មកព្រះពុទ្ធទ្រង់យាងប្រទក្សិណជុំវិញព្រះសពចំនួន3ជុំព្រះអង្គទ្រង់សម្ដែងធម៌ទូន្មានចំពោះពួកញាតិនិងពុទ្ធបរិស័ទជាចុងក្រោយថាកើតចាស់ឈឺនឹងស្លាប់តែងតែមានដល់មនុស្សគ្រប់រូបមិនថាអ្នកនោះជាប្រុសឬស្រីជាក្មេងឬចាស់ជាអ្នកមានឬអ្នកក្រជារាជឬស្ដេចជាមនុស្សល្អឬអាក្រក់នោះឡើយយើងត្រូវពិចារណានៅការកើតចាស់ឈឺនឹងស្លាប់ឲ្យបានគ្រប់ដង្ហើមចេញចូលនឹងជារៀងរាល់ថ្ងៃបើយើងបានពិចារណាឃើញសពគ្រប់ហើយនោះយើងនឹងកើតមានសេចក្តីស្ងប់ចាក់ផុតការវិលវល់នៅក្នុងសេចក្តីប្រាថ្នាទាំងឡាយពុំខានបើសេចក្តីស្ងប់កាយស្ងប់ចិត្តកើតមានហើយនោះសេចក្តីសុខនិងសុភមង្គលក៏នឹងកើតមានដល់យើងជាពុំខានដែរ
បុគ្គលដែលបានសម្រេចនៅពន្លឺត្រាស់ដឹងពិតជាមិនមានការភ័យញាប់ញ័រចំពោះការកើតចាស់ឈឺនិងស្លាប់នេះឡើយធម្មជាតិពិតនៃធម៌ទាំងអស់ឥតមានការកើតឬការស្លាប់ទេឥតមានអ្វីកើតឡើងថ្មីឬក៏ឥតមានអ្វីបាត់បង់ទៅវិញទេឥតមានអ្វីកើនឡើងឬឥតមានអ្វីថយចុះទេពេលព្រះដ៏មានព្រះភិក្ខុចាប់ថ្វាយព្រះភ្លើងដល់ព្រះសពសំឡេងគងបានលាន់ឮសូរឡើងលាយឡំនឹងសំឡេងព្រះពុទ្ធសង្ឃសោតធរធ្វើឲ្យព្រឺរោមព្រឺស្បែកនិងគួរឲ្យសង្វេគក្រៃលែងប្រជាពលរដ្ឋនៅក្នុងនគរកបិលពស្តុក៏ដូចជានៅក្នុងនគរទេវទហៈនាំគ្នាប្រជ្រៀតចោមរោមដើម្បីនឹងមើលព្រះសាសនាថ្វាយព្រះភ្លើងដល់ព្រះសពព្រះវរបិតាបន្ទាប់អំពីព្រះអង្គម្ចាស់មហានាមទទួលរាជាភិសេករួចមកព្រះដ៏មានព្រះភិក្ខុទ្រង់គង់នៅនគរកបិលពស្តុនេះអស់រយៈ3ខែបន្តទៅទៀតថ្ងៃមួយព្រះនាងបជាបតីកោតមីបានយាងទៅថ្វាយបង្គំព្រះសាសនានៅក្នុងវត្តនិក្រូតព្រះនាងបានប្រគេនស្បង់ចីពរចំមួយចំនួនដល់ព្រះភិក្ខុសង្ឃនិងសូមការអនុញ្ញាតអំពីព្រះពុទ្ធដើម្បីចូលបួសជាភិក្ខុនីនៅក្នុងសំណាក់ព្រះអង្គព្រះនាងបង្គំទូលសួរព្រះពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនបើព្រះអង្គអនុញ្ញាតឲ្យស្ត្រីចូលបួសបាននោះនឹងមានស្ត្រីច្រើនរូបនឹងចូលមកបួសមានក្សត្រនៅក្នុងសាខ្យរាជយើងជាច្រើនបានចាកចោលផ្ទះសម្បែងមកធ្វើជាសាវករបស់ព្រះអង្គឥឡូវនេះភរិយានៃអ្នកទាំងនោះក៏មានបំណងមកបួសជាភិក្ខុនីនៅក្នុងសំណាក់របស់ព្រះអង្គដែរបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំម្ចាស់សូមអង្វរមេតុក្រាមស្ត្រីនឹងបានចេញចាកផ្ទះចូលទៅកាន់ភ្នោះនៅក្នុងធម៌វិន័យដែលព្រះដ៏មានព្រះភិក្ខុទ្រង់បានជ្រាបច្បាស់ហើយនោះផងនេះជាសេចក្តីសម្រាប់ចិត្តផ្ទាល់នៃខ្ញុំម្ចាស់បន្ទាប់ពីព្រះមហាក្សត្រទ្រង់សោយព្រះទីមង្គតទៅព្រះពុទ្ធគង់ស្ងៀមអស់មួយរយៈពេលយ៉ាងយូរទើបទ្រង់ត្រាស់ថាមិនទាន់បានទេព្រះនាងបជាបតីកោតមីក៏អង្វរថាខ្ញុំព្រះអង្គក៏យល់ដែរថារឿងនេះមានការពិបាកដល់ព្រះអង្គបើព្រះអង្គទទួលស្ត្រីឲ្យចូលបួសនៅក្នុងគណៈព្រះអង្គព្រះអង្គនឹងជួបប្រទះនឹងការប្រឆាំងតវ៉ាអំពីសង្គមក្រហមប៉ុន្តែខ្ញុំព្រះអង្គនៅមានជំនឿថាព្រះអង្គពិតជាមិនញញើតចំពោះប្រតិកម្មបែបនេះឡើយព្រះពុទ្ធទ្រង់គង់នៅស្ងៀមដូចពីមុនម្ដងទៀតមុននឹងទ្រង់ត្រាស់ថាបបិទ្ធព្រះមេតុច្ឆាដ៏ចម្រើននៅក្រុងរាជគ្រឹះឯណោះក៏មានស្ត្រីមួយចំនួនដែរដែលចង់បួសជាភិក្ខុនីប៉ុន្តែតថាគតយល់ថាមិនទាន់ដល់ពេលវេលានៅឡើយទេលក្ខខណ្ឌក៏ពុំទាន់មានគ្រប់គ្រាន់សម្រាប់ទទួលស្ត្រីឲ្យចូលបួសនៅក្នុងគណៈដែរព្រះនាងកោតមីអង្វរព្រះពុទ្ធអង្វរហើយអង្វរទៀតជាគម្រប់2ដងផងជាគម្រប់3ដងផងក៏ប៉ុន្តែចម្លើយនៅតែដដែលឥតបានការព្រះនាងបជាបតីកោតមីកើតទុក្ខទោចព្រះតីទ្រង់ព្រះកន្សែងរួចហើយក៏ក្រាបថ្វាយបង្គំលាព្រះសាសនាជាចេញទៅ2-3ថ្ងៃក្រោយមកព្រះដ៏មានព្រះភិក្ខុនិងព្រះភិក្ខុសង្ឃមួយចំនួននិមន្តទៅកាន់កោតដាគីសាលាក្នុងព្រៃមហាវ័នទៀបក្រុងវេសាលីបន្ទាប់អំពីព្រះពុទ្ធយាងបាត់ទៅព្រះនាងកោតមីក៏បបួលស្រីសាខ្យៈមួយចំនួនដែលមានបំណងចង់បួសជាដូនជីដែរនិងមានស្ត្រីខ្លះមិនទាន់ទាំងបានរៀបការម្ដងសោះផងព្រះនាងយសោធរិយាមិនទាន់សម្រេចប្រតិយាងទៅបួសនៅពេលនេះទេប
ព្រះនាងកោតមីពន្យល់ទៅកាន់ស្ត្រីទាំងអស់នោះថាយើងជាស្ត្រីក៏មានសិទ្ធិចូលបួសរៀនដោយគ្នានឹងបុរសដែរព្រះពុទ្ធបានទាំងទទួលឲ្យវណ្ណៈចន្ទាលីចូលបួសទៀតផងរឿងអ្វីដែលថាព្រះអង្គទទួលពួកយើងមិនបាននោះពួកយើងរាល់គ្នាក៏ជាមនុស្សដែរទេតាដូច្នេះព្រះដ៏មានព្រះភិក្ខុមិនត្រូវបដិសេធដល់ពួកយើងទេព្រះនាងបច្ចាបតីកោតមីបានធ្វើសំណូមពរដល់ស្ត្រីទាំងឡាយនោះឲ្យកោសក់ដោះគ្រឿងអលង្ការនិងសម្លៀកបំពាក់ល្អល្អចេញហើយស្លៀកពាក់ពណ៌លឿងដូចជាស្បង់ជ័យពរជំនួសវិញស្ត្រីទាំងនោះបានបដិញ្ញាចិត្តនឹងគ្នាធ្វើដំណើរទៅរកព្រះដ៏មានព្រះភិក្ខុនៅឯទីក្រុងវេសាលីដើម្បីសូមបួសជាភិក្ខុនីក្នុងគេនោះឲ្យទាល់តែបានចប់ជំពូកទី34ជំពូកទី35ព្រះនាងកោតមីឧបសម្បទាជាភិក្ខុនី15ថ្ងៃក្រោយមកព្រះនាងបច្ចាបតីកោតមីនិងសាគិយានីគឺសាគ្យស្ត្រីចំនួន50នាក់ទៀតបានចូលទៅរកព្រះដ៏មានព្រះភិក្ខុដែលទ្រង់កំពុងតែគង់នៅក្នុងកោដាគាសាលានាព្រៃមហាវ័នទីបក្រុងវេសាលីស្ត្រីទាំង51រូបនេះបានកោរព្រះកេសាហើយស្លៀកដណ្ដប់សំពត់ជ្រលក់ទឹកអមចត់ខត្តយៈកញ្ញាទាំងនោះបានជួបនឹងព្រះអានន្ទទាំងប្រលឹមអិលនៅពេលដែលព្រះអង្គកំពុងតែនិមន្តទៅដងទឹកនៅក្នុងបឹងពេលដែលព្រះអង្គក្រឡេកឃើញមុនដំបូងព្រះអានន្ទនឹកស្មានថាអ្នកទាំងឡាយនេះជាកេណៈប្រតិភូសង្ឃនិមន្តមកពីណាប៉ុន្តែមួយរំពេចនោះទើបព្រះអង្គស្គាល់ថាស្ត្រីម្នាក់ដែលដើរខាងមុខគេនោះគឺជាព្រះនាងកោតមីព្រះអង្គមិនជឿនៅក្នុងព្រះហឫទ័យសោះក៏របូតព្រះអោថាពុទ្ធោព្រះនាងកោតមីសោះតើព្រះនាងយាងទៅណាមកណាបានជាប្រឡាក់ប្រឡោះដីធូលីស្រមោនិងមានព្រះបាទទាទាំងគូពុះពងដាច់ដោយឈាមរងាលយ៉ាងនឹងហេតុអ្វីក៏ប្រនាងកើតទុកត្រង់ព្រះកន្សែងសម្រាប់ទឹកប្រណេតឈរនៅទៀបក្លោងទ្វារខាងក្រៅនៃយ៉ាងដូច្នេះព្រះនាងបច្ចាបតីកោតមីក៏ឆ្លើយថាបបិទ្ធព្រះអានន្ទដ៏ចម្រើនបានជាយ៉ាងដូច្នេះពីព្រោះព្រះដ៏មានព្រះភិក្ខុទ្រង់មិនអនុញ្ញាតឲ្យមេតុក្រៀមចេញចាកផ្ទះមកកាន់ភ្នួសនៅក្នុងធម្មវិន័យដែលព្រះអង្គទ្រង់បានជ្រាបរួចហើយនោះសោះយើងខ្ញុំទាំងឡាយនាំគ្នាកោសក់និងដោះគ្រឿងអលង្ការព្រមទាំងសម្លៀកបំពាក់ល្អល្អចោលអស់ហើយយើងខ្ញុំទាំងឡាយគ្មានកម្មសិទ្ធិអ្វីទៀតទេនៅក្នុងលោកនេះបបិទ្ធព្រះអានន្ទដ៏ចម្រើនយើងខ្ញុំសូមអង្វរព្រះអង្គឲ្យមេត្តាយករឿងនេះទៅបង្គំទូលដល់ព្រះសាសនាក្នុងនាមយើងខ្ញុំទាំងអស់ផងថាយើងខ្ញុំដែលខំប្រឹងធ្វើដំណើរកាត់តាំងអំពីកបិលភ័ស្រហូតមកដល់ទីនេះគឺក្នុងគោលបំណងតែម្យ៉ាងគត់គឺចង់បួសជាភិក្ខុនីព្រះអានន្ទក៏មានពុទ្ធដីកាតបថាបបិទ្ធព្រះនាងកោតមីបាទដូច្នេះសូមព្រះនាងរងចាំអាត្មាភាពនៅក្នុងទីនេះសិនចុះអាត្មាភាពនឹងយករឿងនេះទៅក្រាបបង្គំទូលព្រះដ៏មានព្រះភិក្ខុដើម្បីឲ្យព្រះអង្គទ្រង់ជ្រាបច្បាស់ព្រ
ព្រះអានន្ទក៏បានចូលទៅបង្គំព្រះពុទ្ធនៅក្នុងវិហារថាបបពិតព្រះអង្គដ៏ចម្រើនព្រះនាងកោតមីនិងសាខ្យៈស្ត្រីទាំង50រូបក៏បានយាងអំពីទីឆ្ងាយព្រះនាងមានទាំងប្របាទទាំងគូពុពងនិងប្រកាយប្រឡាក់សុទ្ធតែធូលីដីព្រះនាងកើតទុកតូចព្រះតីសម្រក់ទឹកព្រះនេត្រកំពុងតែរងចាំនៅឯក្លោងទ្វារនៅខាងក្រៅបបពិតព្រះអង្គសូមទ្រង់ព្រះមេត្តាប្រោសឲ្យមេតុគ្រីមបានចាក់ចែងអំពីផ្ទះចូលមកកាន់ភ្នោះនៅក្នុងធម៌វិន័យដែលព្រះអង្គបានជ្រាបច្បាស់ហើយនោះផងព្រះពុទ្ធបានឃាត់ថាមនាលអានន្ទកុំឡើយអ្នកចង់ឲ្យមេតុគ្រីមចែងចាក់ផ្ទះចូលមកកាន់ភ្នោះក្នុងធម៌វិន័យដែលតថាគតបានជ្រាបនោះហើយអីព្រះអានន្ទក៏បានក្រាបបង្គំទូលពាក្យដដែលដដែលនេះចំពោះព្រះពុទ្ធជាគម្រប់2ដងផងជាគម្រប់3ដងផងតែទ្រង់គង់នៅស្ងៀមមិនបញ្ចេញព្រះវិចារអ្វីសោះឡើយបន្ទាប់ពីបានត្រេះរិះអស់មួយសន្ទុះធំមកទៅព្រះអានន្ទបង្គំទូលសួរព្រះពុទ្ធដោយពាក្យបរិយាយវិញថាបបិទ្ធព្រះអង្គដ៏ចម្រើនបើស្ត្រីចែងចាក់ផ្ទះចូលមកកាន់ភ្នោះក្នុងធម្មវិន័យដែលព្រះអង្គបានជ្រាបច្បាស់ហើយតើស្ត្រីអាចធ្វើឲ្យជាក់ច្បាស់អាចឲ្យសម្រេចនៅសត្វតាបដិផលសកតិគាមិផលខ្លះអនាគាមិផលខ្លះអរហត្តផលខ្លះបានដែរឬទេព្រះសាសនាទ្រង់ត្រាស់ថាមនាលអានន្ទស្ត្រីភេទពិតជាអាចសម្រេចនៅសត្វតាបដិផលខ្លះសកតិគាមិផលខ្លះអនាគាមិផលខ្លះអរហត្តផលខ្លះបានព្រះអានន្ទក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនបើអញ្ចឹងហេតុអ្វីក៏ព្រះអង្គមិនទទួលស្ត្រីឲ្យចូលមកក្នុងគណៈព្រះនាងបច្ចាបដីកោតមីមានឧបការគុណច្រើនណាស់ហើយជាព្រះមេតុច្ឆានៃព្រះអង្គព្រះនាងបានទ្រាំចិញ្ចឹមបីបាច់ថែរក្សាព្រះអង្គស្រឡាញ់ព្រះអង្គហាក់ដូចជាបុត្របង្កើតតាំងពីព្រះមេដារបស់ព្រះអង្គទ្រង់សោយទីវង្គតទៅព្រះនាងបានបំបើកព្រះអង្គតរៀងមកឥឡូវនេះព្រះនាងបានកោរព្រះកេសានិងបោះបង់កម្មសិទ្ធិចោលអស់ទៅហើយព្រះនាងយាងតាំងអំពីក្រុងកបិលពស្សមកដល់ទីនេះដោយព្រះបាទផ្ទាល់ក៏ដើម្បីនឹងចង់បញ្ជាក់ថាស្ត្រីទាំងអស់ក៏អាចធ្វើអ្វីបានដូចជាបុរសដែរបបិទ្ធព្រះអង្គដ៏ចម្រើនសូមទ្រង់ព្រះមេត្តាប្រោសឲ្យមេតុគ្រាមបានចេញចាកផ្ទះចូលមកកាន់ភ្នោះក្នុងធម្មវិន័យដែលព្រះតថាគតទ្រង់ជ្រាបច្បាស់ហើយនោះផងចុះព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅស្ងៀមអស់មួយរយៈពេលយ៉ាងយូរមុននឹងព្រះអង្គបង្គាប់ឲ្យអចិត្តថែដែលជាអ្នកបម្រើផ្ទាល់ព្រះអង្គទៅនិមន្តព្រះសារិបុត្រព្រះមោគ្គល្លានព្រះអនុរុទ្ធព្រះភតិយៈព្រះកំពិលនិងព្រះមហាកស្សបៈឲ្យមកជួបប្រជុំដើម្បីនឹងពិភាក្សាបដូរយោបល់គ្នាពេលព្រះធរៈទាំងឡាយនិមន្តមកដល់ព្រះដ៏មានព្រះភិក្ខុទ្រង់ត្រាស់ថាមនាលព្រះធរៈទាំងឡាយតថាគតគ្មានគោលបំណងអ្វីប្រឆាំងនឹងស្ត្រីភេទដែលមានបំណងចង់ចូលបួសជាភិក្ខុណីនោះទេប៉ុន្តែតថាគតត្រូវពិចារណាឲ្យច្បាស់លាស់ថាតើត្រូវបើកគណៈចំពោះស្ត្រីភេទបែបណាដើម្បីកុំឲ្យមានទំនាស់ទាំងខាងក្រៅនិងទាំងខាងក្នុងគណៈឬក៏ទាំងខាងផ្លូវលោកនិងខាងផ្លូវធម៌
បន្ទាប់ពីបានប្រឹក្សាបដូរយោបល់គ្នាអស់ពេលយ៉ាងយូរមកព្រះសារីបុត្របានប្រគេនយោបល់ថាជាការល្អហើយយើងត្រូវតែបង្កើតឲ្យមានលក្ខន្តិកៈដ៏ត្រឹមត្រូវមួយបញ្ជាក់អំពីមុខងាររបស់ភិក្ខុនីនៅក្នុងគណៈលក្ខន្តិកៈនេះពិតជាអាចបន្ថយនៅការប្រឆាំងអំពីមតិសាធារណៈដែលធ្លាប់តែប្រកាន់ស្ត្រីភេទតាំងតែពីរាប់ពាន់ឆ្នាំកន្លងមកហើយព្រះពុទ្ធទ្រង់ត្រាស់នឹងព្រះអានន្ទថាមនាលអានន្ទប្រសិនបើព្រះនាងកោតមីទទួលប្រតិបត្តិនៅគរុធម៌8ប្រការនេះបានឧបសម្បទានឹងមានដល់ព្រះនាងគរុធម៌8ប្រការនោះគឺទី1ភិក្ខុនីសូម្បីតែបួសបាន100វស្សាហើយក្តីក៏ត្រូវតែក្រាបថ្វាយបង្គំក្រោកទទួលធ្វើអញ្ជលិកម្មនិងសាមីជកម្មចំពោះភិក្ខុទោះបីជាភិក្ខុនោះមានប្រជញ្ញតិចជាងឬទើបនឹងបួសនៅក្នុងថ្ងៃនេះក៏ដោយទី2ភិក្ខុនីមិនត្រូវចាំវស្សានៅក្នុងវត្តអាវាសនាដែលគ្មានភិក្ខុសង្ឃឡើយបើសិនជាមានព្រះភិក្ខុសង្ឃគង់នៅភិក្ខុនីអាចទទួលនៅការទូនមានធម៌និងការសិក្សាធម៌កាន់តែវែងឆ្ងាយអំពីព្រះភិក្ខុសង្ឃទាំងនោះទៀតផងទី3ភិក្ខុនីត្រូវប្រាថ្នាធម៌ពីរប្រការគឺសូមភិក្ខុកំណត់ថ្ងៃឧបោសថថ្ងៃសមាទានសីល1និងស្ដាប់អវាទព្រះភិក្ខុសង្ឃរាល់ពេលកន្លះខែម្ដងមួយទី4បន្ទាប់អំពីថ្ងៃចេញវស្សាមកភិក្ខុនីត្រូវតែចូលរួមទៅក្នុងពិធីបវរណាដើម្បីនឹងសូមលើកលែងទោសក្រែងមានការប្រព្រឹត្តជ្រុលជ្រួសនិងការខុសឆ្គងក្នុងពេលកាន់វស្សាកន្លងមកនៅចំពោះមុខគណៈទាំងពីរគឺនៅចំពោះមុខភិក្ខុនីគ្នាឯងផងនិងនៅចំពោះមុខព្រះភ័ក្ត្រព្រះភិក្ខុសង្ឃផងពិធីបវរណានេះត្រូវតែធ្វើជាស្ថាន3យ៉ាងគឺតាមការមើលឃើញមួយតាមការស្ដាប់ឮមួយនិងតាមការរង្គាសគឺការមន្ទិលសង្ស័យមួយទី5នៅពេលណាក៏ដោយឲ្យតែភិក្ខុនីប្រព្រឹត្តខុសកន្លងសិក្ខាបទដាច់អាបត្តិឬត្រូវគរុបត្តិភិក្ខុនីនោះត្រូវតែប្រព្រឹត្តបខនាមានត្តគឺសារភាពដើម្បីឲ្យសង្ឃរាប់អានវិញនៅចំពោះមុខគណៈទាំងពីរគឺនៅចំពោះមុខភិក្ខុនីគ្នាឯងផងនិងនៅចំពោះព្រះភ័ក្ត្រព្រះភិក្ខុសង្ឃផងទី6បន្ទាប់ពីសាមណេរីគឺសិក្ខាមានីឬស្ត្រីចូលបួសក្នុងអាយុតិចជាង18ឆ្នាំបួសរៀនបាន2ឆ្នាំរួចមកហើយហើយចង់បំពេញជាភិក្ខុនីសាមណេរីនោះត្រូវតែសិក្សាសិក្ខាបទ6ក្នុងសិក្ខាបទ10ហើយត្រូវតែបំពេញនៅចំពោះមុខគណៈទាំងពីរគឺចំពោះមុខភិក្ខុនីគ្នាឯងផងនិងចំពោះព្រះភ័ក្ត្រភិក្ខុសង្ឃផងទី7នៅក្នុងឱកាសណាក៏ដោយភិក្ខុនីមិនត្រូវជេរប្រតិចនិងធ្វើការតិទានឬចាប់ពិរុទ្ធចាប់កំហុសដល់ភិក្ខុសង្ឃដោយបរិយាយណាមួយឡើយទី8ចាប់តាំងពីថ្ងៃចូលបួសមកភិក្ខុនីត្រូវតែស្ដាប់បង្គាប់ព្រះភិក្ខុសង្ឃមិនត្រូវបង្ហាត់បង្រៀនធម៌ដល់ព្រះភិក្ខុសង្ឃជាដាច់ខាតមនាលអានន្ទគរុធម៌ទាំង8ប្រការនេះភិក្ខុនីត្រូវតែធ្វើសក្ការៈគោរពរាប់អានបូជាកំបីប្រព្រឹត្តកន្លងដរាបដល់អស់មួយជីវិតមនាលអានន្ទបើព្រះនាងបច្ចាបតីកោតមីទទួលប្រតិបត្តិតាមគរុធម៌ទាំង8ប្រការនេះបាននោះឧបសម្បទានឹងចូលសម្រេចដល់ព្រះនាងចុះ
បន្ទាប់ពីបានស្ដាប់និងទន្ទេញចាំនៅកិរុធរទាំង8ប្រការនេះហើយព្រះអានន្ទក៏ត្រឡប់ទៅទូលព្រះនាងបជាបតីកោតមីវិញថាបើពិតព្រះនាងកោតមីបើព្រះនាងទទួលប្រព្រឹត្តកិរុធរទាំង8ប្រការនេះបាននោះឧបសម្បទានឹងបានសម្រេចដល់ព្រះនាងជាមិនខានព្រះអានន្ទក៏សូត្រកិរុធរទាំង8ថ្វាយព្រះនាងកោតមីទ្រង់ព្រះសណ្ដាប់កាលព្រះនាងទ្រង់ព្រះសណ្ដាប់កិរុធរទាំង8ប្រការរួចហើយព្រះនាងកោតមីក៏ទ្រង់ឆ្លើយតបទៅនឹងព្រះអានន្ទវិញដោយព្រះហឫទ័យរំភើបរីករាយថាបបិទ្ធព្រះអានន្ទដ៏ចម្រើនសូមព្រះអង្គក្រាបបង្គំទូលព្រះដ៏មានព្រះភិក្ខផងថាស្ត្រីឬបុរសដែលនៅក្រមុំឬកំឡោះតែងតែចូលចិត្តស្អិតស្អាងកាយដោយយកកំរងផ្កាឧបលផ្កាម្លិះឬផ្កាណាដែលមានក្លិនក្រអូបឈ្ងុយឈ្ងប់ដោយដៃទាំងពីរទៅក្រងលំអលើកេសាដ៏ឧត្តមគឺត្បូងដែលបានកក់នឹងសិតរួចហើយយ៉ាងណាមិញខ្ញុំក៏នឹងទទួលប្រតិបត្តិតាមកិរុធរទាំង8ប្រការនេះដោយសេចក្តីពេញចិត្តបើខ្ញុំព្រះករុណាបានទទួលការអនុញ្ញាតមែនខ្ញុំព្រះករុណានឹងមិនប្រព្រឹត្តកន្លងដរាបអស់មួយជីវិតព្រះអានន្ទក៏យកចម្លើយព្រះនាងបជាបតីកោតមីទៅបង្គំទូលព្រះសាសនាវិញថាបើពិតព្រះអង្គដ៏ចម្រើនកិរុធរទាំង8នោះព្រះនាងកោតមីបានទទួលហើយដូច្នេះព្រះមាតុច្ឆានៃព្រះដ៏មានព្រះភិក្ខអាចទទួលឧបសម្បទាបានហើយព្រះសម្ពុទ្ធទ្រង់សម្ដែងឲ្យព្រះអានន្ទដឹងនៅគោលបំណងនៃការបំបួសដល់ស្ត្រីភេទថាមនីលអានន្ទប្រសិនបើស្ត្រីមិនបានចេញចាកផ្ទះចូលមកបួសនៅក្នុងធម៌វិន័យទេព្រមជាជីវិតបរិសុទ្ធដោយចិត្តនិងកាយនឹងតាំងនៅជាយូរអង្វែងព្រះសត្ថមគឺអរហត្តផលនឹងបានតាំងអស់1000ឆ្នាំប៉ុន្តែមនីលអានន្ទឥឡូវនេះស្ត្រីបានចាកចោលផ្ទះចូលមកបួសនៅក្នុងធម៌វិន័យព្រមជានឹងមិនបានតាំងនៅយូរអង្វែងទៀតឡើយរីឯព្រះសត្ថមគឺអរហត្តផលក៏នឹងបន្ថយមកនៅត្រឹមតែ500ឆ្នាំវិញមនីលអានន្ទនេះក៏មិនខុសពីត្រកូលឯណានីមួយដែលមានមនុស្សស្រីច្រើនមានមនុស្សប្រុសតិចត្រកូលនោះនឹងអាចពួកចៅចូលមកបំផ្លាញទ្រព្យដោយងាយមនីលអានន្ទនេះក៏មិនខុសពីរោគជាតិឈ្មោះសេតតិការោគក្រាបើធ្លាក់ចុះទៅក្នុងស្រែស្រូវណាមួយដែលកំពុងតែលូតលាស់ល្អហើយស្រែស្រូវនោះនឹងមិនបានតាំងនៅយូរអង្វែងឡើយឬនឹងមិនខុសអំពីរោគជាតិដង្កូវក្រាបើធ្លាក់ចុះទៅក្នុងចំការអំពៅណាមួយដែលកំពុងតែលូតលាស់ល្អហើយចំការអំពៅនោះនឹងមិនបានតាំងនៅយូរអង្វែងឡើយមនីលអានន្ទកិរុធរទាំង8ប្រការដែលតថាគតបានបញ្ញត្តិរួចហើយដល់ភិក្ខុនៃជាលើកដំបូងដើម្បីនឹងកុំឲ្យភិក្ខុនៃប្រព្រឹត្តកន្លងដរាបដល់អស់ជីវិតប្រៀបដូចជាបុរសប្រញាប់លើកទំនប់ទប់ស្រះដ៏ធំដើម្បីនឹងកុំឲ្យទឹកនោះហូរចេញក្រៅបានជាដរាបសាក្យៈស្ត្រីទាំង51រូបនោះក៏ត្រូវបានបំបួសជាភិក្ខុនីនៅចំពោះព្រះភ័ក្រកណៈសង្ឃក្រោមអធិបតីភាពព្រះសារីបុត្រនៅក្នុងថ្ងៃនោះតែម្ដងព្រះពុទ្ធទ្រង់បង្គាប់ព្រះសារីបុត្រឲ្យបង្រៀនដល់ភិក្ខុនីទាំងនោះនៅមេរៀនដំបូងដំបូងនឹងជួយរៀបចំកន្លែងឲ្យទៅស្នាក់នៅជាបណ្ដោះអាស្រន្នក្នុងចំការស្វាយរបស់នាងអម្ពរបាលីផង
8ថ្ងៃក្រោយមកភិក្ខុនីមហាបជាបតីចូលទៅគាល់ព្រះសម្ពុទ្ធព្រះនាងក្រាបទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនតើខ្ញុំព្រះអង្គនឹងប្រតិបត្តិដោយម្តេចក្នុងពួកនាងសាគិយានីទាំងនេះដើម្បីឲ្យឆាប់ចម្រើននៅមគ្គផលនៃពន្លឺត្រាស់ដឹងព្រះដ៏មានព្រះភាកទ្រង់ត្រាស់ថាភិក្ខុនីបជាបតីរឿងសំខាន់គឺស្ថិតនៅលើការប្រកាន់ខ្ជាប់ខាងផ្លូវគំនិតផ្ទាល់ខ្លួនប៉ុណ្ណោះហាត់កំណត់ខ្យល់ដង្ហើមចេញចូលនិងភាវនាលើខណ្ឌ5ឲ្យបានទៀងទាត់រាល់ថ្ងៃនោះព្រះមេត្តានឹងបានស្ងប់នៅក្នុងព្រះហឫទ័យបើបានទទួលនៅសេចក្តីស្ងប់ហើយព្រះមេត្តានឹងបានតតឃើញយ៉ាងច្បាស់នៅក្នុងការបន្ទាបខ្លួនក្នុងការស្រួលព្រះហឫទ័យក្នុងការទទួលសុភមង្គលនិងសេចក្តីពេញចិត្តបើគុណធម៌ទាំងអស់នឹងកើតឡើងហើយព្រះមេត្តាប្រកាសជានៅលើផ្លូវត្រូវហើយគឺផ្លូវនៃការត្រាស់ដឹងព្រះនាងសពព្រះហឫទ័យយ៉ាងខ្លាំងចំពោះការទូន្មានរបស់ព្រះដ៏មានព្រះភាកប៉ុន្តែព្រះនាងនៅពិចារណាថាព្រះសាសនានៅមានបញ្ហាជាច្រើនទៀតនៅក្នុងរឿងបំពោះភិក្ខុនីនេះមកដល់ពេលឥឡូវនេះគណៈរបស់ព្រះដ៏មានព្រះភាកមានស្ទឹងសំខាន់4ហើយគឺភិក្ខុ1ភិក្ខុនី1ឧបាសក1និងឧបាសិកា1ភិក្ខុនីមហាបជាបតីបានគិតគូរយ៉ាងម៉ត់ចត់ថាតើភិក្ខុនីត្រូវស្លៀកពាក់យ៉ាងណាឲ្យបានសមរម្យជាអ្នកបួសការប្រគេនយោបល់របស់ព្រះនាងក៏ត្រូវបានព្រះសាសនាយល់ព្រមភិក្ខុក្រងនៅត្រៃចៃពរគឺស្បង់1ចៃពរក្នុង1ចៃពរក្រៅ1ភិក្ខុនីក៏ត្រូវមានត្រៃចៃពរ3ដូចជាភិក្ខុដែរតែត្រូវមានសម្លៀកបំពាក់2មុខទៀតគឺអាវទ្រនាប់1និងសំពត់1លើពីត្រៃចៃពរនិងបាទភិក្ខុនិងភិក្ខុនីអាចមានបរិក្ខា5យ៉ាងទៀតសម្រាប់សម្រួលនៅក្នុងជីវភាពរស់នៅគឺផ្លិត1បំពង់ទឹកក្តៅ1មេជុលនិងចេះ1ច្រាសឬឈើចាក់ថ្មិញ1នឹងកំបិតកោសម្រាប់កោសក់ក្នុងមួយខែ2ដង1បន្ថែមសេចក្តីពេលក្រោយមកមានភិក្ខុនីគ្រប់ចំនួនល្មមធ្វើអង្គសន្និបាតបានព្រះពុទ្ធទ្រង់អនុញ្ញាតឲ្យភិក្ខុនីបំបួសគ្នាឯងរួចជាមុនសិនទើបទៅបំបួសជាមួយនឹងព្រះភិក្ខុសង្ឃម្ដងទៀតចំពោះស្ត្រីដែលមានអាយុតិចជាង20ឆ្នាំត្រូវតែបួសជាសាមណេរីនិងត្រូវហាត់រៀនធម៌វិន័យឲ្យបាន2ឆ្នាំសិនមុននឹងបំពេញជាភិក្ខុនីក្នុងអាយុ20ឆ្នាំស្ត្រីដែលកំពុងចូលបួសរៀននៅក្នុងរយៈពេល2ឆ្នាំនេះហៅថាសិក្ខាមេនីនឹងត្រូវសមាទានសិក្ខាបទ6ក្នុងសិក្ខាបទ10ឲ្យបានខ្ជាប់ខ្ជួនតាំងពីហាមសម្លាប់សត្វរហូតដល់ហាមបរិភោគពោះពេលថ្ងៃត្រង់ក្នុងថ្នាក់ត្រៀម2ឆ្នាំនេះបើសិក្ខាមេនីណារំលោភបំពានលើសិក្ខាបទណា1ក្នុងសិក្ខាបទទាំង6ត្រូវតែរៀនសារដើមឡើងវិញពលគឺគិតរាប់ចាប់តាំងពីថ្ងៃទី1ថ្ងៃបន្ទាប់អំពីថ្ងៃដែលបានប្រព្រឹត្តខុសរហូតដល់គម្រប់2ឆ្នាំសិក្ខាបទ4ទៀតដែលនៅសល់មិនលុបចោលទេប៉ុន្តែគ្រាន់តែមិនយកមកប្រើក្នុងសិក្សា2ឆ្នាំនេះជំនាន់នោះព្រះពុទ្ធទ្រង់អនុញ្ញាតឲ្យតែសិក្ខាមេនីម្នាក់ទេបួសជាភិក្ខុនីក្នុងមួយឆ្នាំដោយឧបជារបស់សិក្ខាកាមនីភិក្ខុនីម្នាក់ដែលហៅថាបវត្តនី
នេះគឺជាព្រះបំណងផ្ទាល់របស់ព្រះពុទ្ធដែលព្រះអង្គចង់កម្រិតមនុស្សស្រីក្នុងគ្រួសារកុំឲ្យចូលទៅបួសលើសពីចំនួនមនុស្សប្រុសចប់ជំពូកទី35